تبقى 5 دقائق. في الدقيقة الخامسة نبدأ. جاهز. بسم الله الرحمن الرحيم. إن الحمد لله نحمده تعالى ونستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا، من يهده الله فلا مضل له ومن يضلل فلا هادي له. أشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدا عبده ورسوله أرسله الله تعالى بالهدى ودين الحق ليظهره على الدين كله ولو كره الكافرون. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. اللهم لا علم لنا إلا ما علمتنا وعلمنا ما ينفعنا وزدنا علما. ثم أما بعد، فالسلام عليكم ورحمة الله وبركاته. وعليكم السلام. الحمد لله نصوم كروب سباكم جبو بام أول تنقى دا كبون تا تام دان كم تي بأس رأي بيش باب إسلام ربا جينا تام تام رجاء តំពួរវេទិកាអប់រំពីអ៊ីស្លាមនៅពេលនេះអល់ហាំឌូលីឡាកម្មវិធីរបស់យើងថ្ងៃនេះមានការអញ្ជើញចូលរួមពីសំណាក់អូស្តាសមូសាប៊ិនអាហ្មាត់ហើយក៏ដូចជាអូស្តាសហ្គាហ្សាលីប៊ិនសាឡេសូមគោរពស្វាគមន៍ចំពោះអូស្តាសទាំងពីរដែលចំណាយពេលវេលាដើម្បីចូលរួមកម្មវិធីរបស់យើងនៅថ្ងៃនេះជាងប្រធានបទរបស់យើងដោយបានបញ្ជាក់ជូននៅក្នុងPoster កាលពីថ្ងៃមិញរួចហើយគឺយើងនិយាយអំពីប្រធានបទតកតងនឹងកំហុសឆ្គងមួយចំនួនរបស់អ
ដែលគាត់មិនដឹងថាវាជាកំហុសអញ្ចឹងនេះវាជាការរំលឹកវាជាការដាស់តឿនសម្រាប់ទាំងអស់គ្នាទាំងរូបយើងខ្ញុំទាំងអស់គ្នាក៏ដូចជាបងប្អូនទាំងអស់គ្នាដែលវាជាកាតព្វកិច្ចមួយសំខាន់នៅក្នុងការរស់នៅរបស់យើងក្នុងនាមជាអ្នកមូស្លីម ជាការពិតការសាឡាត់នៅក្នុងឧកាមាអ៊ីស្លាមនៅក្នុងសាសនាអ៊ីស្លាមរបស់យើងមានតួនាទីមានសារៈសំខាន់ធំធេងមែនទែនបើយើងពិនិត្យទៅលើរុកុនអ៊ីស្លាមមូលដ្ឋានគ្រឹះអ៊ីស្លាមទាំង 5 គឺការសាឡាត់ការថ្វាយបង្គំឬក៏ការសាឡាត់នេះគឺនៅរុកុនទី 2 គោលគ្រឹះទី 2 បន្ទាប់ពី Shahadat Allah ilaha illallah ដោយមានបញ្ជាក់នៅក្នុង hadith មួយដែលនប៊ី sallallahu alaihi wasallam លោកបានមានប្រសាសន៍ថា buniyal islamu ala khamsin shahadati an la ilaha illallah wa anna muhammadan rasulullah wa iqamis salah wa ita'iz zakah wal hajj wa sawm ramadan មានន័យថា islam ជាការពិត សាសនា islam ត្រូវបានគេតាក់តែង ឬក៏បង្កើតឡើង ឈរលើមូលដ្ឋានគ្រឹះ 5 យ៉ាង 5 ទី 1 គឺការពោលពាក្យ shahadah ការពោលពាក្យ ទទួលស្គាល់ថា Allah ជាម្ចាស់គឺជាម្ចាស់តែមួយនិងគឺជាម្ចាស់ដែលត្រូវបានគេគោរពដល់ពិតប្រាកដគ្មានម្ចាស់ណាផ្សេងក្រៅពីទ្រង់ទេហើយមួយទៀតគឺយើងទទួលស្គាល់ឡើងសាក់សីទទួលស្គាល់ថាព្យាករេ Muhammad sallallahu alaihi wasallam គឺជាព្យាករេឬជាអ្នកនាំសាររបស់អល់ឡោះជាម្ចាស់បន្តមកទៀតរុកុនទី 2 គ្រឹះទី 2 នៅក្នុងដែលបានបញ្ជាក់នៅក្នុងហាឌីសនៅក្នុងប្រសាសន៍របស់ព្យាករេនេះគឺ ការសាឡាតនេះឯងការថែរក្សាឬក៏ការបញ្ចុះសាឡាតអញ្ចឹងវាមានសារៈសំខាន់មែនទែនដែលគប្បីឬក៏ត្រូវតែអ្នកមូស្លីមទាំងអស់ធ្វើការយកចិត្តទុកដាក់ព្យាយាមរៀនសូត្រធ្វើយ៉ាងណាបំពេញវាអនុវត្តវាឲ្យបានត្រឹមត្រូវស្របទៅតាមសុណាហរបស់នបីយើងមូហាម៉ាត់ មានភាពអ៊ីខ្លាសមានភាពស្មោះត្រង់ស្មោះសរទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាជាចាំបាច់ហើយក្នុងនោះក៏ទាមទារឲ្យយើងធ្វើតាមសុណាធ្វើតាមគេហៅថាអល់មូតាបាធ្វើតាមអ្វីដែលជាលំអានអំពីព្យាករេយើងមូហាម៉ាត់ មួយដែលអាចវាតម្លៃទៅលើទង្វើផ្សេងៗទៀតក្រៅពីនោះដោយមានបញ្ជាក់នៅក្នុងប្រសាសន៍របស់ព្រះជាក្រៃយើងមូហាម៉ាត់សល្លល្លោះអាឡៃហិសសាឡាមដែលលោកបានបញ្ជាក់ថាអវលូម៉ាយូហាសាប៊ូបិហិលអាប់ឌូយ៉ោមលកិយាមាអស-សាឡាទុហ្វអិនសាលុហាត់សាលុហាសាអ៊ីរអាម៉ាលីហិវ៉អិនហ្វាសាដាត់ហ្វាសាដាសាអ៊ីរអាម៉ាលីហិហាឌីសនេះមានន័យថាការបដិបត្តិឬក៏ការបដិបត្តិដំបូងគេពងអស់ដែលអល់ឡោះជាម្ចាស់នឹងជំនុំជម្
hai persen bakal salat robah kuat ka anuwat salat robah kuat no leu lokai ni ban lo ban nei tha krup tung wo kaich pratibat sei sei robah kuat no leu lokai ni kue lo deu khnia toy te wing persen bakal pratibat salat ni man ban lo te ke chat tok tha ka tung wo sei sei tiet dai che ka pratibat ka krup sakara te jupu Allah che mchah robah kuat no kue man ban trum trou deu khnia chung ni vi so oi khoi pi sara samkhan nei ka salat ni aing hai ka salat ni tiet kue Vì chỉ cả bệnh chuyện hiệp khóc này rồi viên niệm đại cổ rộp tam ở lọc chìa bị chắc đại dân hào thả niệm đến miền im mắn niệm đây chưa chứ muốn ở lọc chìa bị chắc nâng niệm đáy mình miền im mắn chứ muốn ở lọc subhanahu wa ta'ala rồi miền ca bệnh chuyện nó có nông bệnh tùa rộp ở lọc chìa bị chắc thả phải in tabu wa aqamu salata wa atu zakata phải ikhwanukum fi din wa nufassilu al-ayati liqaumi ya'lamun nuk nang surah at-taubah jempuk taubah wa khyakhan reka ayat di lamuy bani tha prasan ba puk ke thua ka som khamato som ka lek leng to bi Allah chi bichah bato mok puk ke thua ka korup padibat salat wa atu zakah nang puk ke borja zakat bata kata pekaj knong ka jemnai terop sembat bokot nuk lor ba Allah nuk fa ikhwanukum fitin ពួកគេគឺជាអ្នកដែលរួមជំនឿជាមួយនឹងពួកអ្នកទាំងអស់គ្នាបើនេះប្រសិនបើពួកគេនោះទាំងនោះមិនព្រមអនុវត្តឬក៏បដិបត្តិការសាឡាទេពួកគេមិនត្រូវបានរាប់ថាជាអ្នកដែលបងប្អូនរួមជំនឿជាមួយនឹងពួកអ្នកទាំងអស់គ្នានោះទេអញ្ចឹងវាជាផ្នែកមួយដែលបញ្ជាក់ថាការសាឡាគឺធ្វើឲ្យយើងមានការបែងចែកគ្នារវាងអ្នកដែលអ៊ីស្លាមរវាងអ្នកដែលជឿទៅចំពោះអល់ឡោះជាម្ចាស់និងអ្នកដែលមិនជឿចំណុចមួយទៀតការសាឡានេះដែរគឺជារនាំងដែលបាំងហាមឃាត់យើងអំពីប្រការអាក្រក់ឬក៏ប្រការដែលមិនសមរម្យផ្សេងៗទៀតដោយមានបញ្ជាក់នៅក្នុងបន្ទូលរបស់ Allah Subhanahu wa ta'ala ថា inna salata tanha 'anil fahsha'i wal munkar ជាការពិតការសាឡាតនោះគឺបានហាមឃាត់ឬការពារអំពីប្រការ al fahsha ប្រការ fahsha គឺប្រការដែលអាក្រក់ទាំងផ្នែកអតចរិតនិងផ្នែកកាយវិការ wal munkar ប្រការដែលម៉ាក់សៀតដែលខុសឆ្គងជាមួយនឹង Allah Subhanahu wa ta'alaហើយការសាឡាតនេះផងដែរវាជាបណ្ដាំចុងក្រោយរបស់ព្រះជាករយើងមុហាម៉ាត់ sallallahu alaihi wasallam មុនពេលដែលលោកទទួលមរណភាពទៅគឺនៅពេលដែលជំងឺគាត់រឹតកាន់តែខ្លាំងកាន់តែធ្ងន់ទៅលោកនៅតែផ្ដាំថាអស្សាឡាបានន័យថាចូលអ្នកទាំងអស់គ្នាពួកអ្នកទាំងអស់គ្នាថែរក្សាការសាឡាតនេះឲ្យបានល្អចឹងថែរក្សាទាំងការគោរពពេលវេលាថែរក្សាទាំងការបំពេញក្បួនខ្នាតរបស់វាឲ្យដូចតាមអ្វីដែលព្រះករាយើងមុហាម៉ាត់ sallallahu alaihi wasallam បានសាឡាតព្រមមានហាឌីសមួយផ្សេងទៀតដែលលោកបានបញ្ជាក់ថាសលូកាម៉ារ៉ៃទូមូនីអូសលីថាចូលពួកអ្នកទាំងអស់គ្នាធ្វើការបដិបត្តិឬក៏ប្រតិបត្តិសាឡាតដូចដែលពួកអ្នកបានឃើញខ្ញុំកំពុងតែសាឡាតដូច្នោះដែរអញ្ចឹងវាជាកិច្ចវាជាចំណុចមួយសំខាន់ហើយវាតេតតនឹងប្រធានបទរបស់យើងគឺយើងនិយាយអំពីកំហុសឆ្គងមួយចំនួនដែលអាចនឹងកើតមានចំពោះអ្នកដែលប្រព្រឹត្តសាឡាតបដិបត្តិសាឡាតនេះហើយដូចខ្ញុំលើកឡើងខាងដើមមកបាញ់មិញថាជួនកាលគាត់អាចដឹងខ្លួនថាធ្វើខុសឬក៏ជួនកាលគាត់មិនដឹងថាជាទូទៅខ្ញុំជឿថាអ្នកដែលដឹងថាធ្វើខុសហើយគាត់មិនគួរឬក៏ច្បាស់ជាគាត់មិននៅតែបន្តធ្វើខុសទៀតទេតែជួនកាលគាត់ដឹងថាវាមិនខុសគាត់ថាធ្វើទៅត្រឹមត្រូវបានផលបំពេញអល់ឡោះស៊ុបហានូវតាឡាអញ្ចឹងកតានេះហើយជាចំណុចឬក៏ជាប្រកាសជាជំរុញឲ្យពួកយើងខ្ញុំលើកនៅប្រធានបទនេះឡើងដើម្បីជាការរំលឹកមិនមែនជាការកាត់ឋានណាម្នាក់យ៉ាងម៉េចអីយ៉ាងម៉េចទេគឺយើងការដែលយើងលើកឡើងនៅក្នុងប្រធានបទរបស់យើងនេះគឺផ្អែកទៅលើផុសតាងផ្អែកទៅលើអំណះអំណាងអំពីកូរ៉ានក៏ដូចជាអំពីសុណាហរបស់ព្រះជាការយើងមុហាម៉ាត់ sallallahu alaihi wasallam ហើយសង្ឃឹមថាអ្វីដែលយើងខ្ញុំទាំងអស់គ្នានឹងឧស្សាហ៍ទាំងពីរបានលើកឡើងនៅពេលបន្តិចទៀតនេះវាជាកតិវាជាចំណុចមួយជួយឲ្យបងប្អូនយើងធ្វើការស្វែងយល់ឬក៏ស្រាវជ្រាវបន្ថែមទាក់ទងនឹងច្បាប់នៃសាសនាឥស្លាមរបស់យើងព្រោះជាទូទៅអត់មាននរណាម្នាក់ចេះគ្រប់សពគ្រប់ប្រការនៅក្នុងច្បាប់នៃសាសនាឥស្លាមទេគឺតែមានចំណុចខ្វះខាតតិចនិងច្រើនអាស្រ័យទៅលើការស្រាវជ្រាវអាស្រ័យទៅលើការប្រឹងប្រែងតស៊ូរៀនសូត្ររបស់បុគ្គលមួយមួយអញ្ចឹងចូលមកដល់ប្រធានបទរបស់យើងគឺខ្ញុំសូមអរឧស្សាហ៍ទៅសាលីផ្ដល់ការបកស្រាយតកតទៅនៅកំហុសឆ្គងមួយចំនួនដែលអ្នកស្លាប់របស់យើងគាត់បានប្រព្រឹត្តហើយជួនកាលដែលជាកំហុសឆ្គងយ៉ាងម៉េចខ្លះនឹងសូមគ្រប់ជួយឧស្សាហ៍ដើម្បីចូលរួមក្នុងកម្មវិធីរបស់យើងហ្វាល់យតហ្វាល់ប៉ុលបិស្មិលឡាហ៍រ៉ាហ្មានឡាហ៊ីមអលហាំឌូលីឡាហ៊ីរ៉ាប់បិលអាឡាមីនوالصلاة والسلام على أشرف الأنبياء والمرسلين
nabiyyina Muhammadin wa ala alihi wa sahbihi ajma'in, amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Assalamualaikum. Alhamdulillah akun sembrak Ustaz Osman kodaja Ustaz Musa dan yang taing tae chou ruom knong kamvithi bok srai knong krakrom chbab robos sasana Islam tam latthapheap da puok yeung aich thveu teu ban. Hai nou knong thngai nih ko som akun sembrak bong bon bok yeung dae kompong tae tam dan nou knong kamvithi bok srai chbab srei ampi kom hok chkoang muoy chumnuon robos neak dae protibat sembahyang ruko protibat solat nih. Yeung khoeng hai tha sara samkhan nei solat doy dae Ustaz Osman ban deuk laeng nou knong ប្រធានបទនេះដែលភ្ជាប់មកជាមួយនៅបន្ទូររបស់អល់ឡោះនិងប្រសាសន៍របស់នបីយើងមូហាម៉ាត់នៅសាឡាមយើងឃើញថាសម្បះយ៉ាងនេះគឺមានសារៈសំខាន់ណាស់រហូតដល់ហាឌីសបញ្ជាក់រវាងញែករវាងអ្នកដែលប្រតិបត្តិសម្បះយ៉ាងចាត់ទុកជាអ្នកដែលមានជំនឿហើយអ្នកដែលបោះបង់ការប្រតិបត្តិសាឡាតដោយចេតនាចាត់ទុកជាអ្នកដែលមានជំនឿ អញ្ចឹងមានន័យថាវាជាលក្ខណៈដែលមានទំហំធំធេងណាស់សម្រាប់ច្បាប់សាសនាអ៊ីស្លាមដូចគ្នាដែរយើងឃើញថាអ្វីដែលលោកស្តេចស្មាតបានលើកឡើងនៅក្នុងចាប់អារម្មណ៍បំផុតនៅក្នុងពេលដែលភាសករៃរបស់អល់ឡោះជីវិតចុងក្រោយរបស់លោកឬក៏យើងអាចថាដង្ហើមចុងក្រោយរបស់លោកគឺលោកបានរំលឹកអំពីអស-សាឡាហ៍អស-សាឡាហ៍មានអ្នកចូលពួកអ្នកទាំងអស់គ្នាប្រតិបត្តិសាឡាតពិតមែនតែលោកនៅពេលនោះនិយាយទៅកាន់មិត្តសម្លាញ់របស់លោកជាហៅថ
ເພິ່ນຄວນນະແຕ່ພຽກກະໄລຂອງອັນຫຼາຮຸມລຶກອັນປີອໄວ້ໄດ້ມີສາລະສໍາຄັນສໍາລັບໂລກໃດນີ້ວ່າເຈິງຄິດນະອຸທິຫອນຕອບສໍາບັດຫຼືກໍກົນຈ້າວໄດ້ໂລກຖ້າຊີວິດຂອງໂລກນັ້ນຖືກອໍປະໄຕໄປຕິຈະໂລກຮຸມລຶກຖ້າໂຈນະປະຕິບັດສໍລາດໂຈນະປະຕິບັດສໍລາດຈັ່ງມີນິທາວ່າມີສາລະສໍາຄັນນະມີສາລະສໍາຄັນແມ່ນເດດັ່ງນັ້ນ ការណាយើងដឹងថាទម្រង់នៃការប្រតិបត្តិនោះវាមានសារៈសំខាន់ចឹងយើងក៏គួរតែនាំគ្នាស្វែងយល់ឲ្យបានច្បាស់ថាធ្វើយ៉ាងណាកុំឲ្យមានកំហុសដោយចេតនាឬក៏ដោយតាមរយៈនៃការមិនស្វែងយល់អំពីក្រឹតក្រមច្បាប់នេះចំណុចក្នុងការដាស់តឿនរំលឹករបស់ខ្ញុំនៅក្នុងថ្ងៃនេះខ្ញុំសូមចូលរួមលើកឡើងអំពីចំណុចមួយចំនួនដែលពាក់ព័ន្ធនឹងកំហុសឆ្គងរបស់អ្នកប្រតិបត្តិសាលា ទីមួយខ្ញុំសូមចាប់ផ្ដើមពីចំណុចនៃការចាប់ផ្ដើមសាលាគឺការឈរយើងដឹងទាំងអស់គ្នាហើយថាការឈរនៅក្នុងកិច្ចប្រតិបត្តិសាលានេះគឺជាកាតព្វកិច្ចអញ្ចឹងមានន័យថាកាលណាវាជាកាតព្វកិច្ចនិយាយឲ្យថាជារូបគុណណាចាំបាច់ត្រូវតែមានក្នុងការធ្វើអ៊ីបាដមួយណានោះអញ្ចឹងប្រសិនបើមិនបានធ្វើតាមក្រឹតក្រមច្បាប់ដែលកំណត់មកទេ មានន័យថាការប្រតិបត្តិសាលានោះឬក៏ហៅថាសម្បាយ៉ាងនោះគឺមិនត្រឹមត្រូវទេអញ្ចឹងចំណុចនេះយើងសង្កេតឃើញថាមានអ្នកខ្លះលទ្ធភាពរបស់គាត់គឺមានន័យថាគាត់អាចឈរបានហើយគាត់បែរទៅជាមិនឈរអញ្ចឹងការប្រតិបត្តិសាលារបស់គាត់គាត់បាត់នៅយ៉ាងថារូបគុណមួយឬក៏ចំណុចសំខាន់បំផុតក្នុងការប្រតិបត្តិនេះហើយអញ្ចឹងការប្រតិបត្តិរបស់គាត់អត់ត្រឹមត្រូវទេ អញ្ចឹងប្រសិនបើគ្មានលទ្ធភាពមិនជារឿងមួយផ្សេងក្នុងករណីដែលគាត់ឈឺមួយច្បាប់មិនកំណត់ថាចាំបាច់ត្រូវតែឈរទេប៉ុន្តែច្បាប់កំណត់ចាំបាច់ត្រូវតែឈរនេះសម្ពោធអ្នកដែលមានលទ្ធភាពឈរហើយបែរទៅជាមិនឈរគឺមិនបានទេការប្រតិបត្តិសាលាអញ្ចឹងចំណុចនេះយើងឃើញថាអ្នកខ្លះគាត់មានលទ្ធភាពឈរប៉ុន្តែបែរទៅជាគាត់អង្គុយអានឹងគឺខុសពីគោលការណ៍របស់ការប្រតិបត្តិសាលាហើយ ហើយយើងឃើញថាអ្វីដែលអល់ឡោះជាម្ចាស់ទ្រង់បានរំលឹកប្រាប់ក៏ដូចជាព្យាករីរបស់អល់ឡោះបានរំលឹកប្រាប់គឺចាំបាច់ត្រូវតែឈរប្រសិនបើមានលទ្ធភាពដូចនៅក្នុងបន្ទូលរបស់អល់ឡោះថាវ៉ាគូមូលីឡាហ៊ីកានីទីនមានន័យថាចូលពួកអ្នកទាំងអស់គ្នាឈរចំពោះអល់ឡោះណាដល់ការកោតគោរពកោតខ្លាចអល់ឡោះជាម្ចាស់មានន័យថាសំដៅទៅលើការប្រតិបត្តិប្រតិបត្តិសាលានេះឯងអញ្ចឹងមានន័យថាមិនអោយអង្គុយទេពេលណាដែលមានលទ្ធភាព ដូចគ្នាដែរយើងឃើញថាប្រសាសន៍របស់ព្យាការីរបស់អល់ឡោះបានរំលឹកប្រាប់យើងអំពីរបៀបការឈរនេះថាជាកាតព្វកិច្ចគឺផ្ដើមនៅប្រសាសន៍របស់លោកថាសលីកអ៊ីម៉ានហ្វអ៊ីលឡាំតេស្តាទៀហ្វកអ៊ីដានហ្វអ៊ីលឡាំតេស្តាទៀហ្វកហ្វអាឡាយ៉ាំមានន័យថាជោអ្នកសាលាដោយឈរហើយប្រសិនបើអ្នកគ្មានលទ្ធភាពឈរទេគឺអ្នកអាចអង្គុយបានហើយប្រសិនបើអ្នកនៅតែគ្មានលទ្ធភាពអង្គុយទៀត
cứ đần nạ ca lại mình ảnh quỷ bà tiết cô nệ xâm bà giáng đói yên đệ yên mình đi thả ní cư chưa lụm nắp nê ca ăn được cổ rô bọt là sẵn sàng làm chân mình đi thả cho cư chìa ca chạm bánh đại chạm bánh đại bà tế bà xô lạ trời thái ăn được bọt tạm chân chùm đánh ní cư dương vân mô vinh thả bà sân bà khăn ông cả đần này đại mình miên thừa rẹn đại chạm ăn được cổ rô tế nốt cư mình trớ rùm lôn ca chô tế bố ca chô chìa កតបកិច្ចក្នុងការប្រតិបត្តិសាឡាត់ចំណុចទី2ដែលយើងឃើញថាមនុស្សតែងតែមានកំហុសដែរនោះគឺពេលដែលយើងនៀតយហថាតាំងចិត្តក្នុងការកំណត់ការធ្វើអ៊ីបាដាត់ដែលពេលនេះយើងរំលឹកអំពីការធ្វើអ៊ីបាដាត់សម្បយ៉ាងចឹងការនៀតនេះគឺអ្នកខ្លះគាត់នៀតដោយនៀតសម្បយ៉ាងនេះឬក៏ការតាំងចិត្តសម្បយ៉ាងនេះដោយចេញជាសូសំឡេងចឹងនៅក្នុងច្បាប់យើងឃើញថា រ៉ាស៊ូលសាឡាមបានមានប្រសាសន៍ថាអ៊ីនណាមាឡាអ៊ីបាដាតអហរលការប្រតិបត្តិទាំងអស់ត្រឹមត្រូវមិនត្រឹមត្រូវអាស្រ័យទៅលើការតាំងចិត្តការនៀតនេះឯងហើយការតាំងចិត្តយើងឃើញថាគឺការតាំងចិត្តនេះកន្លែងរបស់វាគឺក្នុងចិត្តរបស់មនុស្សអញ្ចឹងកាលណានៅក្នុងចិត្តរបស់មនុស្សនេះគឺមិនតម្រូវឲ្យចេញជាពាក្យសម្ដីទេមិនឲ្យមិនត្រឹមរកឲ្យចេញជាពាក្យសម្ដីទេ ហើយមួយទៀតយើងឃើញថាជាក់ស្ដែងគឺទង្វើប្រតិបត្តិរបស់ព្រះករៃរបស់អល់ឡោះឲ្យយើងមើលដោយដែលស្ដាប់បានលើកឡើងថាសលូកម៉ារ៉ៃទុំនុសលីនេះគឺมันបានបង្ហាញថាព្រះករៃលោករំលឹកការតាំងចិត្តនេះគឺនៀតនេះដោយបញ្ចេញពាក្យសម្ដីទេអញ្ចឹងកន្លែងនេះប្រសិនបើបងប្អូនដែលធ្លាប់ថាការនៀតឬការតាំងចិត្តនេះត្រូវតែចេញពាក្យសម្ដីគឺយើងមិនបានឃើញថាសាសនាពុទ្ធអ៊ីស្លាមដែលបកស្រាយនោះថា ជាការដែលតាំងចិត្តនោះដែលនេះដែលចេញពាក្យសម្ដីនេះច្រើនជាងអ្នកដែលថាមិនត្រូវចេញសម្ដីនោះណាគឺនិយាយទៅចិត្តនេះគឺភាកច្រើនជាងផោះតាគឺទង្វើរបស់ភាកៃរបស់អល់ឡោះតែម្ដងដែលបានបញ្ជាក់ប្រាប់អញ្ចឹងចំណុចនេះមានន័យថាការតាំងចិត្តដោយនៅក្នុងចិត្តនេះគឺវាងាយស្រួលវាងាយស្រួលណាស់វាងាយស្រួលមែនទែនប៉ុន្តែវាអាចថាគ្រាន់តែជាការបង្រៀនគ្នាឧទាហរណ៍ថាអ្នកខ្លះក៏អត់ទាន់ចេះរបៀបរបបនៃការ ប្រតិបត្តិសាឡាត់យើងអាចបង្រៀនគាត់ថាអ្នកការតាំងចិត្តនេះធ្វើបែបនេះបែបនេះមានន័យថាជាលក្ខណៈបង្រៀនត្រូវតែមានសម្លេងហើយប៉ុន្តែពេលគាត់ចេះហើយគឺគាត់កណ្ដឹកក្នុងចិត្តរបស់គាត់ថាឧទាហរណ៍គាត់សម្បយ៉ាងសុហូតសម្បយ៉ាងអាសាត់គឺគាត់គ្រាន់តែនិយាយថាគាត់សម្បយ៉ាងសុហូតឬក៏សម្បយ៉ាងអាសាត់មានគ្រប់គ្រាន់មានគេថាគាត់អញ្ចឹងមានន័យថាងាយមែនទែនត្រង់ចំណុចនេះអ្នកខ្លះគឺគាត់បានលើកឡើងថាម៉េច
ແລະຄະນະນີ້ນະກໍຖ້າໂດຍຊິສຣួលກະເລືອກຫຼັງຈັ່ງນະປູກາບິມົນນະປາຕາມໄດ້ກົດລົມລຶກປັບຍັງກໍຖ້າແລະຄະນະໃນການນີ້ນະຮຽນຢູ່ນະລະບາກປູເວລະບາກໂດຍພຽສໍາໃດພ້ອງໃຫ້ນຶກໃນក្នុងຈິດທີດໃຫ້ກາຍວິການໂດຍຢູ່ຫນ່ວຍທີດຈັ່ງເວក្នុងເປດແຕ່ຫນ່ວຍວິສະກຳເພິອັນນະກາຍວິການໂດຍລະປີ 3 ໄດ້ຈັ່ງເວລະບາກຈຶ່ງຈຸດນີ້ຄືການນີ້ໄດ້ຕໍາຕື່ນນະຄືນີ້ຫຼືກະການຕັ້ງຈິດໂດຍក្នុងຈິດຂອງຍັງອ້າຍ ប្រការទី3ដែលយើងឃើញថាតែងតែមានកំហុសដែរនោះគឺអ្នកខ្លះគឺគាត់មកប្រតិបត្តិសាឡាត់នឹងយឺតមានន័យថាការប្រតិបត្តិសាឡាត់ជាក្រុមនឹងចាប់ផ្ដើមហើយដល់គាត់មកយឺតនេះពេលខ្លះមកដល់គេកំពុងតែឬក៏អ៊ីម៉ាំឬក៏អ្នកដែលចូលរួមនឹងគាត់កំពុងតែចាប់ផ្ដើមរុកុឬក៏ចុះទៅដល់រុកុដល់គាត់ចង់តាន់ពេកគាត់មកដល់អល់ឡោះអក្បាត់ប៉ុនអល់ឡោះអក្បាត់នេះមិនមែនអល់ឡោះអក្បាត់នៀតតាំងចិត្តសម្រាប់ ដែលជាកតាបកិច្ចទេហើយយើងទៅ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 
dương phải nhập cái gì tam là tập hiệp đại dương tập ban bên na đại dương tập toàn trầm ná dương anh qua trầm nặng bên à quay đại cái lòng phớt dương bùng bình dương bùng dương trầm bình buồn đại khác cứ quạt sợi dây mấy này cái chọn dây thay quạt sợi dây cái luôn rồi toàn muốn nữa đó toàn nó về tới gì lươn với tới gì cũng học cả lại trong trường này đi tôi được miếng cà phong phải nhát cho buồn đại lươn bình
ការណាលឿនពេកវាទៅយើងខកចង់ប្រញាប់ចង់ប្រញាប់ពេកចឹងកាត់អុស្តាសិចក្នុងករណីនេះដែលត្រូវគាត់ត្រូវទឹកវាលទុយអ៊ីហ្រមអល់ឡោះអក្បរហើយនេះតាំងចិត្តហើយតាំងចិត្តហើយគាត់អល់ឡោះអក្បរមិនបានអានេះអតិពីក៏ដោយអល់ឡោះអក្បរហ្នឹងដូរកាយវិការហ្នឹងណាមិនបានអល់ឡោះអក្បរមិនបានអានេះវាវាជាការមិនមែនជារូបកុនទេមិនមែនគាត់អត់ដឹកជាការចាំបាច់មួយចឹងយើងថាគឺយើងអល់ឡោះអក្បរនៅឈរសិនមិនមែនអក្បរឡោះអក្បរឲ្យទៅ
ចឹងយើងឃើញថាអ្វីដែលរ៉ាស៊ូលឡាមណែនាំនៅក្នុងប្រសាសន៍របស់លោកថាមីហ្វតាហ៊ូសសាឡាទីអត់តហូរវ៉ាតាហរីមូហាអត់តកប៊ីរវ៉ាតាហលីលូហាអត់តស្លីមានន័យថាកូនសោសម្បះយ៉ាងនេះគឺការជ្រះស្អាតហើយចាប់ដើមពីតកប៊ីរទៅនេះគឺត្រូវបានច្បាប់ដាក់ថាហារ៉ាមទង្វើផ្សេងៗឬកាយវិការផ្សេងៗឬក៏ពាក្យសម្ដីផ្សេងៗណាក្រៅពីសម្បះយ៉ាងរហូតដល់ឲ្យសាឡាម អញ្ចឹងមានន័យថាយើងមិនអាចរំលងទឹកគ្រឹះរទុលអ៊ីរ៉ង់បានទេព្រោះយើងអត់ទាន់ចូលហ្មងកាលណាយើងអត់យើងបងបងយល់ហ្នឹងណាចឹងចំណុចនេះគឺទាមទារឲ្យអ្នកដែលប្រតិបត្តិសាឡាគឺប្រុងប្រយ័ត្នហើយមិនបាច់បញ្ញាពេកទេដូចយើងហាដើមគឺទាន់ប៉ុន្មានយើងធ្វើប៉ុណ្ណឹងអ្វីដែលរំលងផុតគឺយើងត្រូវតែបំពេញបន្ថែមចំណុចទី4ដែលយើងឃើញថាឧលមារំលឹកផងដែរគឺត្រង់ថាការសូត្រការអាននេះណាពេលខ្លះ ការអានសម្ដៅទៅលើសំខាន់នេះគឺសូរ៉ាហ្វាទីហាដែរឯងជារុកុនពួកកាលណាយើងការសូត្រហ្វាទីហារបស់យើងអត់ត្រូវតាមតួអក្សរសូរសំឡេងតួអក្សរវែងខ្លីទេនោះនេះជាបញ្ហាការសូត្រសូរ៉ាបន្ទាប់ពីហ្វាទីហានេះអានឹងស៊ុនណាទេមានន័យថាទោះបីជាយើងចងចាំបានឬក៏យើងភ្លេចខ្លះយើងខុសខ្លួនអីខ្លះមិនមិនមិននាំឲ្យខូច សាឡាទេព្រោះការសូត្រហ្វាទីហានេះគឺជារុកុនមានន័យថាបើមិនមានវាត្រឹមត្រូវទេសម្បាយ៉ាងនេះអត់ត្រឹមត្រូវទេដោយដែលនប៊ីបានរំលឹកថាឡាសូឡាតាលីម៉ាលឡាំយ៉ាក្រាក់បិហ្វាទីហាទីលគីតាបមិនចាត់ទុកថាសូឡាតឬក៏សម្បាយ៉ាងមួយត្រឹមត្រូវទេចំពោះបុគ្គលណាហើយដែលសូត្រមិនសូត្រហ្វាទីហាអញ្ចឹងការដែលសូត្រខុសមានន័យថាប្រៀបបានដូចជាមិនបានសូត្រអញ្ចឹងដែលឧលាម៉ាលើកឡើងថាជួនកាលតួអក្សរហ្នឹងជាតួអក្សរដែលរស់
ត់ហរចាត់អត់សញ្ញាអត់ថាវាព្រោះឡើងវិញអសរហ្នឹងណាដល់ពេលគាត់អសរទៅគឺវាយវាឲ្យស្លាប់កន្លែងនឹងម្ដងភាសាដូចជាថាដូចជាកាលីម៉ាអ៊ីយ៉ាកាដល់អ្នកខ្លះក៏សុតអ៊ីយ៉ាកាអ៊ីយ៉ាកាអមមានអ៊ីយ៉ាកាសកាត់ពាក្យធ្ងន់នេះអញ្ចឹងវាបាត់អត្ថន័យរបស់វាបាត់ពាក្យបាត់រងបាត់តួអសររបស់វាដូចគ្នាដែរដូចជាកន្លែងថាអានអំតាអានអំតាអាឡៃហ៊ីមណាអ្នកខ្លះក៏សុតអានអមតាវាទៅជាអត់ស្លាប់កន្លែងហ្នឹងអញ្ចឹងឲ្យមានការប្រុងប្រយ័ត្នដូចគ្នាដែរបញ្ហាថាដូចជាកន្លែងវ៉ាឡោដលីនអដលនឹងត្រូវវាយជាមួយឡាំទៀតហើយបានលីនក្រោយអញ្ចឹងហូររស់ឡាំនឹងពីរជាប់គ្នាអ្នកខ្លះក៏អត់សូត្រទៀតទេវ៉ាឡោដលីនម៉ាត់តែម្ដងអញ្ចឹងអានេះវាបាត់ឡាំមួយបាត់តួអសរមួយប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយការប្រឹងប្រែងការរៀនសូត្រវាជាមូលហេតុមួយដែលច្បាប់អនុគ្រោះចង់និយាយថាវាអាចណាហើយមានឱកាសមួយថាអ្នកខ្លះមិនអាចថា 100% ទេតែយើងប្រឹងបន្ថែមណាជាពិសេសគឺចឹងហើយបានគេឲ្យឮថាអ្នកដែលធ្វើអ៊ីម៉ាមហ្នឹងអ្នកដែលសូត្រល្អជាងគេអ៊ីម៉ាមមកគុំអក្រក់អក្រក់ចឹងណាចឹងមានន័យថាគឺអ្នកដែលសូត្របានល្អដឹងច្បាប់ច្រើនតើតើនឹងអ៊ីម៉ាមនេះសំខាន់មែនទេចំណុចមួយទៀតតើតើនឹងកំហុសខុសឆ្គងដែលយើងឃើញថាតែងតែមានដែរនោះគឺនៅពេលដែលរុកុយើងដឹងហើយថាការរុកុនេះគឺជារុកុនសម្បយ៉ាងប្រសិនបើយើងរុកុមិនទៅតាមក្បួនច្បាប់ដែលច្បាប់បានចែងមកទេច្បាស់ជាការប្រតិបត្តិសាឡាតរបស់យើងនឹងគឺមិនត្រឹមត្រូវទេជាចំណុចដែលខុសឆ្គងគឺមានការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមដែលគាត់សម្គាល់ឃើញថាគឺអ្នកខ្លះគឺគាត់ងើបពេលដែលរុកុធម្មតាអ្នកខ្លះគាត់ងើបក្បាលគាត់ពេកងើបណាងើបជាងពេលដែលកាយវិការណាហើយអ្នកខ្លះគាត់ឱនពេកជ្រុលពេកឱនជ្រុលណាអញ្ចឹងអ្វីដែលជាការត្រឹមត្រូវគឺយើងមិនអាចថាយើងវាស់បានទេពេលដែលយើងមិនស្មានប៉ុន្តែយើងអាចស្មានថាក្បាលរបស់យើងហើយនឹងខ្នងរបស់យើងនេះវាអាចបានស្មើគ្នាទោះបីប្រហែល 100% ទេធម្មតាប៉ុន្តែយើងត្រូវប្រឹងណាចង់ពិតចង់ស្មានមែនទេយើងមើលហាឌីសនប៊ីយើងមូហាម៉ាត់សាឡាមដែលរៀបការដោយស្ទីអសះរ៉ាឌីយ៉ាឡោះអានហើដែលក៏ដែលអ្នកស្រីបានរៃរ៉ាប់ឬក៏ពរនីអំពីការរូបភាពនៃការសម្រេចយ៉ាងរបស់នប៊ីយើងថាវកានអ៊ីザរកាឡាំយុសខិតឡាំយុសខិសរ៉សហូវឡាំយុសូវិបហូវឡាគិនបៃណាហ្សាឌីកាមាននៅក្នុងគីតាបអ៊ីម៉ាមមូស្លីមអ្នកស្រីបានលើកឡើងថា
Nabi sallallahu alaihi wasallam ke Syekh Karai sallallahu alaihi wasallam lok pe dai lok rukuk គឺលោកមិនងើបក្បាលលោកពេកទេហើយក៏លោកមិនអោនពេកដែរគឺនៅចន្លោះហ្នឹងឯងយ៉ាងកន្លែងនេះជាកន្លែងមួយដែលបង្ហាញប្រាប់ថាកាយវិការរបស់នប៊ីគឺធ្វើយ៉ាងម៉េចក៏ដោយឲ្យតែខ្នងរបស់យើងនេះគឺស្មើគ្នាជាមួយនឹងក្បាលរបស់យើងដែលជាចំណុចមួយដែលសំខាន់យើងឃើញថាអ៊ីម៉ាំណាវ៉ាវីលោកបានរំលឹកពាក្យថានៅក្នុងហាទីមួយទៀតដែលនប៊ីបានបង្ហាញផងដែរថាអ្វីដែលកំហុសនេះគឺអ្នកខ្លះគឺគាត់លើកដៃរបស់គាត់ពេលដែលយើងទឹកកបៀនណាអល់ឡោះកបិតនេះដៃចុងម្រាមដៃរបស់គាត់នេះអ្នកខ្លះគាត់លើកមកចេះអ្នកខ្លះក៏លើកដល់ទៅជាចេះអ្នកខ្លះរហូតដល់កាន់កូនទៅជាចេះពេលដែលអល់ឡោះកបិតបានលើកដៃមកអោចឹងយើងមើលការបកស្រាយរបស់សាសនាវិទូអ៊ីស្លាមដោយយោងទៅតាមប្រសាសន៍របស់ព្រះករីមូហាម៉ាត់សឡាមសឡាមគឺយើងឃើញថានប៊ីបានមានប្រសាសន៍ឬក៏អ្វីដែលអ៊ូឡាម៉ាដែលសាហាបត់រីកាមកនោះណាថាគាត់បានឃើញនៅពេលសុសឡាមនៅពេលដែលលោកទឹកកាបៀតនេះណាគឺលោកបានលើកដៃមកលោកនេះ Hidai Mankibai មានន័យថាស្មើស្មាពាក្យថាស្មើស្មាកន្លែងនេះអ៊ីម៉ាំណាវ៉ាវីបានបកស្រាយថាសិហ្វាត់ដែលថាលើកស្មើស្មាកន្លែងនេះលោកថាចុងម្រាមនេះមានការស្មើនឹងតិចខាងលើហើយអាដៃម្រាមដៃក្រោមស្មើយ៉ាងក្រោមអញ្ចឹងមានន័យថានៅក្នុងម៉ាសាជីដូចជាលើកខ្ពស់ចេះហើយអ្នកខ្លះទៀតថាលើកចុងម្រាមនេះស្មើនឹងស្មើនេះហើយអ្នកខ្លះមានមួយទៀតថាម្រាមដៃនេះទេម្រាមដៃមេស្មើស្មើអញ្ចឹងកាលណាម្រាមដៃមេស្មើគឺអាចចុងម្រាមខាងនេះគឺស្អាតស្មើកូនតិចអះយ៉ាងអញ្ចឹងមានន័យថាកម្រិតត្រឹមពីលើតិចនេះមកដល់ស្មើនេះគឺមានការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមទាំងអស់អញ្ចឹងមានន័យថាចំណុចនេះបើយើងធ្វើទៅកម្រិតណាក៏ដោយដែលយើងអាចធ្វើបានគឺធ្វើកម្រិតហ្នឹងគឺមានន័យថាអាចមានផុសតាងមានអំណះអំណាងដែលថាមិនខុសទេហើយត្រង់ចំណុចដែលថាកាន់កូនតិចចេះដើម្បីថាអល់ឡោះអកបតឲ្យបានអោកអាការកាន់ហ្នឹងដូចមិនមានការលើកឡើងអត់មានឃើញផុសតាងនោះទេសូមបញ្ជាក់ឧស្សាហ៍តិចការដាក់ស្មើអញ្ចឹងគឺគ្រប់ទឹកកាបៀរទាំងអស់នៅក្នុងសាឡាត់ហ្នឹងឬក៏ទឹកកាបៀររតុលអេរ៉មអត់ទេឲ្យតែការដូរកាយវិការពេលថាអល់ឡោះនឹងលើកឡើងនេះគឺដូរកាយវិការមានន័យថាការដាក់ដូរកាយវិការយើងលើកដៃលើកហ្នឹងណាមានប្រមាណតែយើងលើកដៃឲ្យតែលើកដៃគឺលើកត្រឹមស្មើនឹងស្មើនេះជាការមួយដែលមានបញ្ជាក់នៅក្នុងហត្ថលេខរបស់សាឡាត់សូមអរចំណុចមួយទៀតដែលតកតងនឹងបញ្ហាក្នុងរុកដែរគឺការមានលំនឹងប្រមាណនេះណាអញ្ចឹងប្រមាណនេះណាជារុកុនមានន័យថាការមានលំនឹងពីកាយវិការមួយទៅកាយវិការមួយមុននឹងបំលាស់កាយវិការមួយគឺត្រូវតែឲ្យនឹងសិនឲ្យមានគេហៅប្រមាណនេះណាគឺលំនឹងកន្លែងនេះអញ្ចឹងដោយដែលឧឡាម៉ាគាត់បានលើកឡើងថាពាក្យថាមានលំនឹងកន្លែងនេះបើសិនជាងើបឲ្យទៅរុកហ្នឹងគឺឲ្យទៅដល់កន្លែងរុកហ្នឹងហើយស្ងប់អាកាយវិការនេះទៅសិនអត់មានកំហឹងអឺមិនមែនមានឯមនឹងនៅក្នុងចិត្តនេះគឺមាននឹងកាយវិការនោះណាអញ្ចឹងអានេះជារុគុននៅក្នុងការប្រតិបត្តិសម្បាយ៉ាងហើយយើងឃើញថាអ្នកខ្លះគាត់បញ្ញាពេកជួនកាលវាដូចជារសោណាស្ទុះឡើងចឹកស្រូវហ្នឹងថាអញ្ចឹងណាមានន័យថាអត់លំនឹងសោះអញ្ចឹងយើងមើលអ្វីដែលព្យាការីរបស់អល់ឡោះយកចិត្តទៅដាក់មានពេលមួយគឺគាត់ឃើញមិត្តសម្លាញ់របស់គាត់ម្នាក់កំពុងតែសម្បាយ៉ាងប៉ុន្តែដល់ពេលបរោះនឹងសម្បាយ៉ាងហើយគាត់មកឲ្យស្លាមមកចាប់ស្លាមនប៊ីក្នុងន័យថាគោរពហើយនៅក្នុងពេលស្វាគមន៍រសូលរបស់អល់ឡោះពេលនោះបាយទីជាភិការីថាចូលនឯងវិលទៅសម្បាយ៉ាងវិញសិនពុំមិញទៅសម្បាយ៉ាងទេអញ្ចឹងបរោះនោះអត់សួរអីទៅសម្បាយ៉ាងសម្បាយ៉ាងចប់មកទៀតនប៊ីថាទៅសម្បាយ៉ាងសិន3ដងរហូតដល់បរោះនោះថាអ្វីដែលអល់ឡោះបានតែងតាំងលោកជាភិការីនេះគឺពិតប្រាកដណាស់ណាអញ្ចឹងអ្វីដែលខ្ញុំធ្វើនេះវាអស់លទ្ធភាពប៉ុណ្្នឹងហើយចេះធ្វើបានប៉ុណ្្នឹងចូលបង្រៀនគ្នាមកបោះអត់ដឹងថាខុសអីអញ្ចឹងបានព្យាករីលោកបានបង្រៀនបរិះនេះក្នុងប្រសាសន៍របស់លោកថាអ៊ីសាគុំតអ៊ីឡាសឡាហ្វកាបៀតពេលដែលឯងចាប់បានចូលសម្បាយ៉ាងចូលឯទឹកកាបៀតទៅបិរទូលីរ៉មណាសូមមកក្រក់មកតយសរមីកមកអាកាមិលកូរ៉ានហើយសូនអ្វីដែលមានងាយស្រួលសម្រាប់ឯងអំពីអល់កូរ៉ានសុំមរកៈហតតតម៉ៃនរ៉កៃអានបន្ទាប់មកចូលអ្នកអោនរុកណាអោនរុកនឹងរហូតដល់មានលំនឹងក្នុងការរុកអានេះសំខាន់នេះជាចំណុចអញ្ចឹងមានន័យថាបរិះនឹងការគាត់ប្រតិបត្តិសម្បាយ៉ាងអត់បានអត់បានលំនឹងទេវាលឿនអញ្ចឹងកាលណាលឿននេះវាខុសសុំមរហ្វហតតតដិលកអ៊ីម៉ានបន្ទាប់មកពេលដែលឯងងើបមកឈរវិញនេះកុំអាលធ្វើអីទាំងអស់ឈរឲ្យត្រង់សិនស្មាសិនពេលថាឈរត្រង់កន្លែងនេះអូឡាមថាចឹងខ្នងរបស់យើងនេះឲ្យវាត្រង់ចឹងណាវាមិនអាច 100% ទេប៉ិនឲ្យវាទៅរៀបតាមកន្លែងរបស់វាសិនសុំមស្យុតហតតតមីនសាយីដានបន្ទាប់មកចាំណៃចុះទៅសយោតអោនសយោតរហូតដល់មានលំនឹងក្នុងសយោតសុំមមរហ្វហតតតមីនយាលីសានបន្ទាប់មកឲ្យណៃងើបមកវិញរហូតដល់ណៃមានលំនឹងក្នុងពេលដែលណៃអង្គុយ
summa maf'al zalika fi salati kulliha hai nai ai thua dich ne rohot don chob samba yang robos ne chumnoch muoy tiet keu pe de ngoe pi rokok yeung khoeng hai keu trou tae chho trong doy khnie ha kompho no knong suyot doy khnie dae keu panha ot mien lom nang thua mai ka dae ot mien lom nang cha ot lom nang keu chou no knong prasah robos nabi yeung ma sam dae lo ban ban lom nang om bai mien ni ai tae to no pe dae suyot ni Chong chương ở phương tham đá sử dụng cứ là bí ban prata là bí ban mình ra sát ở miền tu an es yuda ala sabati alam Allah pran prai khi nhóm thì prai khi nhóm ao ao sử dụng nó lớn bằng pi ở vậy vậy chứ lúc ban đọc ala jabha lớn thế ngay thằng ngay hay lúc ban thơ sinh nhà thế thế nào chỉ mốt đâu chỉ mốt miền này thế muối như thế này thì pi wal yaday ban đại thằng pi vậy nhé thì bấy lúc ban đại cho cùng như thằng pi ở cho cùng tại và pram và atrofil qadamain hai nung chong mriem chong mriem ba jeung chang mien na chong mriem ni keu jeung choch chong mriem na pe na jeung suyot na te chong mriem pu na khlas keu kot kompho ba kot kalai na choch chong mriem oy chop rohot da pe ni keu na kha ka leuk lang yo phaup phaup da chetana nung ot ban te ho na khlas na nung ni hai na khlas cheh mul hai ni kot slop suah tha muh ve khang oh sarong jeung ve mi reang khai ma le ở hàng đầm bọn sầu sát lại khác muối nè, đào khám còn chưa chuyển đến từ kịch này, gặp thằng sọp bờ tịch đã không buồn những về sử dụng về tiện tu bài nhà đấy nè, chẳng phải bơi chuẩn bệnh đấy cứ sầm khán na, mình ai dừng thì bà thì thấy là khác có con ngược các bà lại ngược ấy cứ trâu trong bài nhát của vệ dân của bệnh chỉ muốn chấm máu, ngay này chấm máu đấy cứ ở chuột, ở bà những đấy nè, bà cầm rào, giờ thay cầm rào chứ không, chấm lên môi tiếc đại dương khơi thà cầm hồ đại nút đại ca làng bài nút cứ pê đại dương sử dụng đấy cứ là khác cứ con bạn đại nè nè cặp phụ đại bảo con nè con đã ở riềng mốt nè tạm bất kỳ ở đã tới bạn đại thì thấy cặp phụ đại bảo giới như bằng hạt thì bảo giờ nó hay đang như một đồ nè nhẹ bị khuôn thì bảo còn ở biệt ở xa ấy luôn ní cửa quay đây là bị dương mà này nó bảo hốt nó prap tha bảo sân như này đã phạm chết tiền bạn được chỉ sạt đây sạch cái đây về đế cứ về đặt về chân lại chết nữa nè lại chân cay về ca từ con ní cứ chỉ cay về ca đấy nabi ban nai nom pun dang mai ot srob te tam chbab nei ka pratibat salat ni ai chumnoch chong kraoy da nyom kit tha rieng veng ye tik da sa mien chran chumnoch chumnoch chong kraoy ni keu teak toe nang panha tahyat rue ko yeung tha angkuy chong kraoy na tasahud awal rue ko tasahud akhir nang cheng keu ka angkuy ba sambai yang mien 3 rakat lang keu yeung angkuy 2 dong mon cheng cheng angkuy ti 1 keu ai suah tasahud awal nên ta sẽ hốt áo vào này cứ miền này thà dương ọt sội chương là biểm cuối dương cuối lư gà hào thà bật đề nhà chủ công hành của phụ dương hàng cỏi liệt tật trọng tật cỏi của đường chuế chứ nè ta sẽ nắm dương bằng hào bia và nói chung mà riêng bởi dương bởi dương ai chơi bán dương chơi trở lại bọn ta sẽ làm nữa để chơi ở bàn ủi thì họ là thùm thoát về tự chư chương ấy dương đạt tất tạm là tập hiệp miền này thì ai bắt đầu ở bàn tại đời lấy bờ sân chỉ ta xuất ở khiên miền này thằng kia ao những sổ trường chuối đi chồ được hàng cáo trường sơn đam hay trong mà riêng trường sơn đam những con nấu tại bị chồ đại bờ miền là gì bờ sân chỉ ai tại bờ ọt tế miền này thằng trung cầm rắn á để dựng ai thử bán mình bạc bò lỗ đòi chơi trong riêng trong ấy thế nên thử tại bờ sân chỉ đại miền là tại bị phai đã thua thế cứ khó nên giờ rụp hiệp khó chứ các bạn dựng thằng nếu khác thì nhà rụp hiệp mau cái đại nhà khoai là đi thử trâu thì cho mình thử trâu anh ấy chỉ chỉ nói mới đại chui ở dương đang tham thì khá là dương pro thì bắt dương plek nhé nè rom dương mình đi ai thì ai coi chung nhưng mà kết thà sông châu luôn bên này chứ đời xa start nâng lên một to đặt tiền à sao nào alhamdulillah nâng akun chia sẻ sars cov hai đại châu luôn bỏ sai em bị họ chỉ có một chấm nốt đại bỏ ôn dương đại quạt ai thưa đòi mình đằng luôn được còn đằng luôn hay bây giờ sars ban được lắng nhưng xong mà châu luôn một hai mình tịch tế tệ tôi nào bây được nhưng chào bảo rom sars ban được lắng thà miền prasa rập bạc chiếc cây dương Muhammad sallallahu alaihi wasallam lục bát được chiết hạ nơi ao rơ nè imám đại nè đại sâu tử nè đại sâu lõ mình sầm đau lên sầm lên thế tại prasa bờ miến về chiếc rương lõ có vấn đề tại sầm khăn bờ phát cứ ca sâu trầm tử nên quật chạm Quran bàn tràn những kỳ nhưng kết hạ chậm lại đi chơi chậm lại đại bỏ ôn trâu dục chết tục đạo mình đến pro fatiha về chiếc ruột con mối được nông chậm nào được con xem giải tiết rập bạc ca sâu lõ bờ dương chân dương cầm thấy của chuột cáo về làm mỡ chế miền ca dụng dồn lời thà miền nè là nhiều rừng máu được còn nè là ấy chẳng thấp quật ai thà mình đăng vì nè để máu đăng chỉ bàn đấy còn ta đời xa thì ca chọn của rô ca ca bắt đầu được lái quật rình vừa imam ấy chẳng thấp trong cái thằng đi chìm lại vui đời dương trâu phong bây giờ đấy buộc lại thà chuông cáo nè để quật
មកនោះគាត់ពេលគេរុញចឹងហើយគាត់ក៏មានការទេផ្ទាល់មានហ៊ានប្រកែកហើយដល់ពេលដែលគាត់មិនមានភាពច្បាស់លាស់ក្នុងខ្លួនឯងវាអាចធ្វើឲ្យការស្រឡាញ់នោះមានបញ្ហាផងដែរអញ្ចឹងវាជាចំណុចមួយដែលយើងត្រូវយកចិត្តទុកដាក់វាជាចំណុចមួយដែលយើងត្រូវប្រយ័ត្នប្រយែងព្រោះការគោរពការហ៊ុនម៉ាត់ការផ្ដល់តម្លៃឲ្យគ្នាវាជាការចាំបាច់ដែលឥស្លាមប្រើឲ្យក៏ប៉ុន្តែក្នុងរឿងអ៊ីបាដាត់នេះគឺយើងមិនត្រូវធ្វើដោយប
vì bằng cá cá tê toàn đang sang hàng nè để từ lọ bò thả từ lọ đòi để miền phía nhiều máu rốn chắc là ăn bàn rốn từ tổ đòi nè để nhiều nước kê pê đây kê rốn nhái quát khóc bạn một cái về tham máu sọc tê kê một đòn một cá kê ơi thôi mà mình liền vừa ấy chấn vì tôi chỉ riêng mỗi chuyên cao ai thảo về miền bánh hà tại nước vị còn ta chỉ ca rụng lực ở dương trong thời gian tới mình tham mình ai hào nhiều ơi thôi mà bây giờ mình này chẳng thế còn mình ta còn trong này thá dương trong miền ca trong thời gian chân chỉ ca bận to đầm bay cầm ao về tây video dương về ô mình lại dũng sâu mà cùng chơi như sas mô sa bên ánh mắt đầm bay chùa rùm bọ sài bận thái lâu chậm lại khó chịu xây tiết đã ai nâng cao miền chùm bùa bọc ôn dương để bọc ôn nè căn sát lại sao bảo còn ai phứ تقدر من ذلك لون سنكسب غرب شيء فليتفضل مشكورا الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته الحمد لله سنتلامنا كنت بالله سبحانه وتعالى أي بطوم سنتلامنا كنت بأستاذ عثمان دبان بدركة كيما بانشوروم لكنون ការចែករំលែកបន្តិចបន្តួចនៅក្នុងថ្ងៃនេះហើយសាស្ត្រាចារ្យបានលើកឡើងច្រើនហើយដែរតទៅនឹងកំហុសឆ្គងដែលតៃកើតមាននៅក្នុងពេលសាលាចំពោះបងប្អូនឥស្លាមយើងមួយចំនួនអ្នកខ្លះគេឃើញថាពីច្រើនគាត់បានអនុវត្តត្រឹមត្រូវប៉ុន្តែអាចថាអ្នកខ្លះគាត់ខ្វះការសិក្សាស្វែងយល់ ឬក៏អ្នកខ្លះគាត់ដឹងដែរប៉ុន្តែពេលខ្លះធ្វើប្រហែលមិនបានចាប់អារម្មណ៍អញ្ចឹងណាគឺគាត់វាអាចថាធ្លាក់ទៅក្នុងកំហុសឆ្គងដោយសារបញ្ហាហ្នឹងអញ្ចឹងតទៅនឹងបញ្ហាទី1ដែលខ្ញុំចង់លើកទី1គឺតទៅនឹងបញ្ហាខុសុនៅក្នុងសាលាមានន័យថាអ្នកឥស្លាមនៅពេលគាត់ប្រតិបត្តិសាលាដូចជាកតាបកិច្ចដ៏សំខាន់នៅក្នុងសាសនាឥស្លាមដោយស្ថាប័នបានលើកខាងដើមថា ជាបញ្ហាសំខាន់បំផុតដែលយើងត្រូវយកចិត្តទុកដាក់ចឹងសួរថាតើយើងក៏បីអនុវត្តវាឲ្យរួចតែពីដៃឬក៏យើងត្រូវគិតគូរពីភាពត្រឹមត្រូវនៃការប្រតិបត្តិរបស់យើងព្រោះថាចំណុចដែលបញ្ហាត្រង់ថាយើងកំពុងតែធ្វើអ៊ីបាដាតកំពុងតែគោរពសក្ការៈចំពោះអាឡោះសម្រាប់ដែលជាម្ចាស់ធំធេងជាងគេបំផុតដែលដឹងពីអ្វីដែលមាននៅក្នុងចិត្តយើង ចុះបើបុគ្គលម្នាក់គាត់ប្រតិបត្តិសាឡាតហើយចិត្តគាត់នៅរវើរវេនៅកន្លែងរស់ស៊ីរបស់គាត់ឬក៏នៅក្លានៅកន្លែងកិលារបស់គាត់អ្នកខ្លះនៅកន្លែងការងាររបស់គាត់ហើយអាឡោះសម្រាប់ដឹងពីអ្វីដែលមាននៅក្នុងចិត្តគាត់តើគាត់នឹងរំពឹងការតបស្នងយ៉ាងម៉េចពីអាឡោះស៊ុបហានាហូវតាឡាអញ្ចឹងឃើញថាការខុសុនៅក្នុងសាឡានេះសំខាន់ព្រោះអាឡោះស៊ុបហានាតាឡាមិនចង់បានតែរាងកាយយើងដែលបន្ទាបខ្លួនជាមួយអាឡោះស៊ុបហានាហើ
ហើយនៅក្នុងកូរ៉ាន អល់ឡោះ សម្រាប់បានបញ្ជាក់ប្រាប់ថា កត អ្វ្លាហល មុអ្មីនូន អល់ឡាឌីន ហុម ហ្វី សលាតិហ៊ីម ខាស៊ីអ៊ូន មានន័យថា ពិតប្រាកដណាស់ ជោគជ័យ ហើយ អ្នក ដែល មាន អ៊ីម៉ាន ទាំងឡាយ អ្នក ដែល មាន អ៊ីម៉ាន ដែល អល់ឡោះ បាន ពណ៌នាថា អល់ឡាឌីន ហុម ហ្វី សលាតិហ៊ីម ខាស៊ីអ៊ូន គឺ អ្នក ទាំងឡាយ ដែល នៅ ក្នុង សាលា របស់ ពួកគេ គឺ ពួកគេ មាន ភាព ខុស៊ូ ភាព ខុស៊ូ នៅ ក្នុង សាលា របស់ ពួកគេ Hai, banyak tipi, kemasukan tipi, nak kenong kah pertemuan solat, ke kadmin nak kenong pelangkui, nak jenlah rawiang sujud tempi, mien nak kelak kod dak day kang cve day kedap, minita thamda, yang dah teram-teram, yang terlih beriap day, sendok beriap day, dak nak leplay, nak pelangkui, nak jenlah rawiang sujud tempi. មានអ្នកខ្លះគាត់ក្តាប់ម្រាមដៃខាងឆ្វេងហើយខាងស្ដាំបើគាត់គាត់លាទាំងអស់ហើយគាត់កម្រើកទាំងអស់យើងឃើញថាបញ្ហានេះនៅក្នុងប្រទេសរបស់យើងខ្ញុំដូចជាមិនទាន់ចាប់អារម្មណ៍ឃើញមានទេប៉ុន្តែនៅខាងក្រៅនៅពេលដែលបងប្អូនគាត់ប្រតិបត្តិសាលានៅមស្ជិតអន្តរជាតិដែលមានជាសាស្ត្រចម្រុះផ្សេងៗគ្នាច្រើនគឺឃើញកើតមានបងប្អូននេះខ្លះគាត់អនុវត្តអញ្ចឹងត្រង់កន្លែងនេះគឺមិនត្រឹមត្រូវទេនៅក្នុងពេល
អង្គុយនៅចន្លោះរវាងសយោទាំងពីរគឺយើងលាម្រាមដៃយើងទាំងពីរសណ្ដោនៅលើផ្លូវទាំងសងខាងហើយចំណែកនៅពេលតាសាហុតមានថាអង្គុយនៅពេលតាយិតកដាក់ម្រាមដៃខាងឆ្វេងគឺយើងសណ្ដោនតដាលប៉ុន្តែខាងស្ដាំទេដែលយើងមានរបៀបនៅក្នុងការដាក់នៅក្នុងរយៈ 1 ពីរនៅវិញថាក្រៅពីចង្អុលដៃគឺយើងក្តាប់ទាំងអស់រូបរាងហ្នឹងទុកទុកចង្អុលមានស្កេរីកាទុកចង្អុលដៃមួយតាំងពីដើមតាយិតទៅហើយមានស្កេរីកាមួយទៀតគឺយើងយកម្រាមដៃកណ្ដាលនេះជាមួយនឹងមេដៃយើងដាក់ជាប់គ្នាជារង្វង់ហើយចំណែកនាងដៃនិងដៃម្រាមដៃបន្តនេះយើងក្តាប់ជាងហើយចង្អុលដៃចង្អុលទៅដែរ នេះគឺមានស្កេរីកាមួយទៀតពីហាឌីសដែលជាការដាក់ម្រាមដៃជាលក្ខណៈលេខ 53 អលមាក្លាកថាអ្នកក្លាកថាពេលដំបូងគឺអត់ចង្អុលទេនៅក្នុងមតាប់ក្លាដូចជានៅក្នុងមតាប់សាហ្វអ៊ីគឺចង្អុលនៅពេលដែលកសូតសាហូតអសរអលឡាអ៊ីឡាឡោះនៅកន្លែងពាក្យចុងក្រោយថាអ៊ីឡាឡោះចង្អុលហើយអត់កម្រើកទេនេះជាទស្សនៈរបស់អលមាក្លាប៉ុន្តែមានស្កេរីកាពីនប៊ីដែលថាចង្អុលម្រាមដៃហើយកម្រើកនៅពេលដែលឌូអាអញ្ចឹងនៅក្នុងតសាហូតនោះដូចជាអសឡាមអាលីកអាយូនប៊ីឬក៏អឡោមសាឡាឡាមហាម៉ាត់គឺកម្រើកពេលន
Allah SWT mình đã bị na mình đã bực chúa Allah nó cái cầm ra nó bị nặng là mà khác có tham mình cầm ra thì chúng ta có bạn trước bao nhiêu hai này mình sẽ đề cao chuyện pháp tôi chỉ có chúng ta bị đam đó chấp cứ chỉ riêng đó ở miền khai lạp thế mình thấy cả chúng ta và ta cả khai lạp trong riêng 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 cầm ra này mình thấy cầm ra hay nè đã thay cầm ra nó có thay cầm ra nó bị na khai lạp đã khác cầm ra nó bị đã doa hay đại khái có thể cầm ráng để biết đấy, dịch kia tới chìm mũi Allah Subhanahu Wataala nỗ lực chìm mũi Allah Subhanahu Wataala được nào, nâng phát tác cả cầm ráng miền từ mồ ni, cái này nên cứ khi nhau mình thọp chiếu sự đề cao mà thế, chẳng ở đây là chỉ phải nhà khởi lập, tại tao nâng cầm ráng miền chẳng ở đây này thì, chẳng tại tao nâng phải nhà nâng cứ dùng tới miền cao trong bây giờ đấy, miền đại khái có khuyên cái cầm ráng mình đã hay coi là đang thay cầm ra bên nào đấy nó khác coi là mình đây coi là cầm ra khăn tiết bên khác chân nó khác còn niết tha a chỉ ca chạ say tan miên hà đếch là bi chỉ ca phật miên hà đếch là bi pháp tha ca chẳng ở đây nên cứ bậc co cứ thân đạo say tan chieng hà đi đã chieng ở vật vật ta mình bàn đi tha dương ai lơ đờ lơ nứng dương được không nứng trai khắc không thua khăn ở thể vô miên đờ lơ xin tha dương trai cầm ra được bên nào nên khả năng doa rồi có nên khả năng về rầm lực chúa Allah Subhanahu Wa Taala cho nên tại tao nó phải nhà cầm ra cái miệng đáy nên khả năng về hay nên cả đạm miệng đáy nên khả năng về tơ sa hốt hay nên khả năng về ông coi nên chờ lo hành vi sử dụng từ bi của những đạm riệp tham đà phải nhà cầm hoa chiếu một tiết cứ tại tao nó ca nghĩa về nghĩa sa đam ca nghĩa nó chúng ca nghĩa đại co đại bao từng mũ về khla này khla nghĩa đại phnay bạc cọt có sầm lưng mười chuyển sang sai phnay lời cao và sai phnay bạc cọt chơi khuyên tha giữa tao khi sao đang tha cái lái đại dương trời mưa này không biết prate bạ sờ lát cứ tì cái lái sử dụng bao nhiêu tì cái lái sử dụng bao nhiêu cho nên chỉ cao ao và sao vẫn nằm đây là sai phim của suốt bao nhiêu này phê nghĩa phê nghĩa sẽ đáng việc khơi nhà bậc ca phai phai xem như ai tiên nhà rong dương tao tam là đại chế quan này không về phật tử bảo sờ lát này Islam cứ cọt bay chi gì mà đã xa cái sai này và cọt nó cứ nơi trăng cái lai sử dụng và cọt nó bay đã xa phim khổ số và cọt hay là bí bám che phạm này không hả đế thì ai xa bám xua là bí ông bị ca nghị chuyện sẽ làm này không sờ lát nó về luôn là bí bám phạm ta vật tế la sơn yết ta lưu sai ta nó mới sờ lát tiền ạt mình thay vì chỉ ca lui chmọ đại sai ta lui chmọ bí sờ lát là bậc nhóm Allah Subhanahu Taala mình đi tha để khi nông phết để khi nhóm Allah sờ lơ còn cùng phong tay Phật tử bảo sờ lát sai tan vì lúa bông plain này khác này sờ lát rồi bắt nhóm Allah sờ lơ
chứ nếu bây giờ có khổ sụ xâm lăng mơ là sử dụng có khổ sụ mình thì sẽ là một cách phát luôn bình lĩnh và ta phê khá sài tán ách mình ạ thịt bố nơi khăn ông ca bộng phán phân này khá nơi sài lạc và cột đối chí ca thuở ạ cột nghĩa chú ý nghĩa sài lạc chứ bây giờ thuở ạ cột bắt bóng là phê khổ sụ và cột đã bắt bó là sài lạc và cột mình thả đối chí sài tán lùi mình thả lùi chmọ lùi ca sài lạc và cột bộng phán nhà bác là sài lạc và cột dương chí lại sài lạc cứ chăm bác tự tìm ca bộng bây giờ tự tâm cứ đã xa cả xa cái này và dưỡng ấy là ở xa nơi cả lại sử dụng và dưỡng hai tết to là ca sầm lăng mưa lớn cứ miên ca và miên khăng nơi khăn ông hadith nabi bà mẹ prap tha liên ta hiền aquamun andraf i absarihim andraf ihim absarahum and the dua fi salat ila sama au la tukhtafan absaruhum miên ta krom chi chran dal noi leuk kasai phneik bos kot samlang meul te leuk meik ne knong pel doa knong sala no ku trou tae bichup ba man do chnoh te Allah subhanahu wa taala aaj nang lop bombat ka khoeng bos ke mien tha aaj thvoe bos kot pika kasai phneik bos ke aaj leng vel talom ma ro ke veng ni chi ka bo mien yang khlang hai ne knong hadith ni ku yeung khoeng tha chi hadith sahih ne knong sahih muslim cheung vi chi ka bo mien yang khlang vì Rasulullah sallallahu alaihi wasallam chỉ muốn đặt cọt sầm lăng mưa từ lưng mấy những con ông phê đán pratibat salat hai cụm hoa chư công mới tiết đá tại tàu nâng nã đã pratibat salat cứ phê khla nã khla cụm phung tại pratibat salat cọt đã cắt mười đại và cọt ưu tiên nã khla cọt cắn chứ rồi cọt nã khla rồi cọt cắt rồi cọt đại cọt mà chỉ hiên cọt cắt chứ nã khla mình sống khang đấy vậy khi thà cái ham cọt ông bị cả cắt mười đại này mình thanh ở khung salat thì cứ ham khót, sau bây tập pe ở khung masjid trong chăm salat có ham khót đấy. Hay đó là làm khác có tha, cầu pe giờ vô độ bị té hay cứ đại sáng cứ có mình có bay cả đại cả trường chỉ là cái nào thì pro tha pe lúc cứ có tiếp đối chiếu khung pe đã thắt ở khung salat. Chẳng cả miệng đại đây là cái nào mình chỉ cứ chỉ là cái nào mặc rộng, chỉ là cái nào mặc rộng. Chứ ở khung hadith mũi Rasulullah ba mươi sáu tha. إذا توضأ أحدكم فأحسن وضوءه ثم خرج عامدا إلى المسجد ولا يسبكن يديه فإنه في صلاة من يتأكلنا بكلنا من أن يكون بان جاء وضوء هاي جو أكاد جاء وضوء دل أوسا هاي بطاما كاد نبيل بكلنا من أن يكون بان جاء وضوء هاي كاد بان تفل آر نكنا بي جاء وضوء بكاد هاي كرام كاد جاء المسجد chỗ cũng ai cót cài đại từng pì và cót nên thay cài bìa đại từng pì và cót chứ đây là cái nào mà những phụ thai cót cứ bìa đôi chia này không phải salad phụ thai pì nó cứ kề rọp cót đôi chia này không phải salad chứ mình có bây thà pì nó lại khác cót cài bìa đại đôi chia là cái nào mà sai chứ ấp sọc phải không đi thà cũng đo cũng ở việc ấp sọc miến chân pì nó chỉ pì là cái kết ba là gì chứ giờ mình cứ thuê ở với đại pracha ở với sakam phì salad một gì hai cụm hoa chư công mới tiết đấy như khi ta ta to nâng ca rip chom sập như khi ta ni chỉ pành hà muối đại nhưng khi ta cắt miên tràn cua xong đấy nó ta một sợi muối chấm nuốt tí muối như khi ta nà bi sau salam và dùng mưa mưa từ lơ miếng kia nà bi nà pe đà đắc nòm salad số tha nà bi bay mà cay đầm mây ấy như khi ta ỉ mắm muôn pe đà tật biết con pe kê con má con nó bay mưa cay đầm mây tha chả là cháu ai ta ruột bị đai cháu ai ta ban mà thế dựng bình đất mưa sao mà mùng hủ pê nó có chỉ nè đặc nôm xá là đôi mê top đã đặc nôm trong xóm hồ phung chừng pê nó chỉ pê để dân tới bình đất mưa nè krao ca đặc nôm mà dựng chẳng là bí pê nó ca nghe xung khăn cứ ca đi chăm sạp hay ca đi chăm sạp như khi ta bảo bình đất mưa sạp đi ca bí đi chăm sạp xá là ní cứ tiếp đôi chia tiếp trong con top nơi sầm mỏ phùng chẳng sao mới tham mất chậm một phần nơi không ca tiếp trong là vì mình tập biệt thế và sân và sa phu nơi miền chợ lò và hào là vì mình tập biệt thế nơi pe đã sa phu nô ở toàn tròn mới thay imam cứ tray cho tụng đại ta ta nó quậy nhà nè chứ mới mới thay nghĩa mới chờ mới được tê tê ót gì là vì thay ai được đi mau khảo mục là nó mau với ai thay bông bình tăng cho chuyên sẽ làm imam tray hiện mình chỉ một pe nó rất gọn chứ cái lái những cái khi ta cài đẹp trong sạp miền pí tí mũi cứ riệp ở tròn tí pí cứ riệp ở chật miền tây nằng có ba miền trở lọt và hỏng bảy hai pí này chỉ bảy hai sống khẩn hai cái khi ta chưa cầm hoa chữ công đại nã khla có tha người ta mà sơn mũi chấm nón có đại ô tô cà rô ấy
mà po đôi khi như thế có đặt phần mà chạy am chứ nó bây giờ nãy mà sầm giáng cứ có theo trăng chùa thì khi ta bây giờ này cứ vẫn là chưa xong nào thì hai số thà ta vì là o rồi ạ bây giờ bữa nay mới chỉ nói là bi miếng smart thì phải ai sao bắt cú chỉ vật to là hai mà đấy và ta Islam với mình trong ban tại rụp hiệp thì nhưng trong ban ở nãy Islam về là có chơi mà xuất smart đây có spy của what từ châu riệp đầu kemien ở vây từ ngõ của con riệp trăng này đối chỉ con to nó smart phun chẳng chẳng đi chơi ở vây đại Islam trong ban và có xong bay tại riệp sao còn mình trăng đấy xuất thật có tới thế và đáp nó như vậy hay ý và đáp xem thế có thế như vậy chắc bài nhà này cứ trăng hay đừng chật cứ chỉ bài nhà đó tới giờ chật tục đã hay bị sai bài nhà này cái miếng chỉ buôn đã chơi mà một set cái này khác bên này mang trang rụt cổ hay có chơi mà bên khác à toàn đào sạp thế rụt cổ ta mà muốn rồi có bên khác có đào sạp hay phần tam toàn chơi đào kia kia đi khát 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 nâng có thật biết chúng ta nơi cũng liệt mà chỉ hiền vì chỉ hiền tiên vì vì nã đã mong sầm giang muốn còn thì khi ta nít chỉ cũng họ chỉ có nhưng khi ta dương tới tam thần nào mới ta kia sầm giang trao dương phần á bên là mong Islam dương bình tiện công trong ban là khác có trong lươn trong chọc bình lươn trên giờ bình lươn chẳng có trong toàn mà đặc án nó với đặc biệt là một toàn ao sao một toàn chết kế của con đặc biệt đấy là những cái chi của họ chỉ cầu hai bài nhà của họ chỉ cầu một thiết kế tệ tâu nâng ca mân ta mầm chỉ khi ta ca mân ta mầm dạng mạch mắm cứ trời kê chặt tăng đã bệ mạng môn tàm nên đi thả mạ mồm cứ chăm bắt trời đặt thua tam cày mầm bê khla mạ mồm khla đặt cọt mình dục chật tục đã bê khla cọt thuê và hai cọt ai phơi sẽ cam một phiệp sá lát nâng môn mầm chắc là bi rụm lưng nên khăn ông là đấy thay nên mà dụ là imam liu tâm mà bi phải là tắc tài phụ alay bất bạc cọt cái tay tàng mầm đã bay ai nãy đã thấy cứ thua tam cọt hai đứa chia com thua khao mầm com thua khao mầm hai đứa khăn ông là đấy mui tiết rasulam chia bắt thà phải ra cấp bara phải cấp biru bây giờ có đặc biệt hay chăm đặc biệt, nãy khác mầm còn ở trên đặc biệt tại haram, bây khác có rồi muốn bật, khi ta nói chuyện bạn nhỉ hả, hay bây khác mầm toàn ngơ biểu cổ phong, còn ở lư sầm lên tình đối có chấp đạo, chắc là sunnah cứ mầm biểu cổ hay chăm có biểu cổ, mầm tự đo lại sujud còn chờ nãy bây là mầm đặt ngã đó là cái này sujud hay mà có chờ tới, mình nãy khác còn tại lư sắp lấy mắm đặc biệt có tại đó mắm nó chưa cá cho tam tuần nam toàn đó còn lớn lại những cái này thay chỉ cá phơi một mắm lấy mắm ai chả chả có còn cho tới dứt nhưng cho tới một chứ có tới bình dịp pe tới bình dịp pe vẫn tới đó đặt mắm nó cứ cho tới đó cái này hai mắm tới một sần nên chỉ sao ai xong cắt mình tính tệ tôn nâng ca để rút đặc biệt đấy nhưng đôi chỉ thua lừ đi thì được có mấy nhưng mà chỉ bắt hai nó pe là dừng đặc biệt toàn Brahmin đôi chỉ miền Malay cắt đặc biệt này nó về đây mà đặc biệt riêng đặc biệt tốt bộ từ khi nào chúng mình đặc biệt bằng lại cách nâng hạ trăm bọc nhóm về về từ xây dựng nâng miền chẳng đấy các bạn tự tôn nâng ca sâu tạ amin kiểm tra mà đây tự tôn bài nhà nâng hỏi chấm này đặc biệt miền phật đề lát đặc biệt toàn imam cái này cái sự đại là đặc biệt chỉ mỗi imam mà đây thà sau khi này thì sự đại là đặc biệt toàn imam mình đây thà mắm đặc biệt hay có đặc biệt là nâng cái chặt toàn nâng phật đề lát thông thề miền đây về chia chấm này thì tự tôn bài nhà amin Nabi cek pernah di kanan hadis berkulna dalam kasut amin bahwa serob nung kasut amin bahwa malaikat kena apa itu cukup menurut yang lain amin nung kau tahu yang kau imam lain kau semua banyak amin kemin hadis lebih lain pun Nabi pernah berkulna dalam amin bahwa serob nung amin bahwa malaikat cek yang lain ke Nabi pernah di kanan hadis cek pernah yang cibat atau amin lebih lain sama yang pernah imam sota waladhalin faqulu amin chương là bi ắt ai chăm imam tham amin sơn đấy khả năng bây là môn nâng imam đặc biệt hai chăm đặc biệt rồi hô đào imam ruku ai chăm ruku phật tại bây là tự to nâng phật thế hán nâng bi prà tha bây là lư imam so tha vào đó liền cho so tha amin chương tây chỉ mùi khnề cả đây nó cứ chỉ cả đây lực lại alhamdulillah con chưa làm sao miễn pa nhà mùi tiết tự to nâng ca châu tây sầm giang đào rub sầm bát rư co lệ khả năng mình sầm rụm dương đăng tha masjid chi cái lãnh thể và đát đã dương tới thuê và đát chỉ Allah sau đó chỉ một cha là thông thể một phật chỉ cả phật miền đại khla có tha có tới masjid đã sợ có ưu thế họ dương chỉ đại Islam có ai tục sợ mình tại nhà thế còn ta có tới sật tới đẹp trong mà sáng mình tha tới masjid xong bây giờ phê thầm là vì sao phê tới masjid có tới chất tục đã rút tha vì chỉ phê là có thể và đát tới chỉ Allah sau đó chỉ một cha là thông thể một phật chương sủng niệm phật và có mình tới đại khla lần như trên vì cái lãnh thời ca mà bạn nhớ chụp như có sử dụng phẹo mình xong rung
hơi cọt chôn tới sạt thì khi ta vi pa pol đó đã sạt bài cọt hơi vi pa pol đó mà lại cắt đã thì không một sự mà chỉ lấy sạt ó cứ miến mà lại cắt này cái này chương là bị pháp này khăn ông hadith ta phải in nơi mà lại cắt ta ở đó mình mới ta ở đó mình hú bên ông Adam bất bất con mà lại cắt rồng khỏi pa pol chỉ buộc phải cắt từng lại nữa đã thưa ai pa pol đã con trai Adam chương là bị ham khót đã hộp tâm hộp ấy mình ở tới sạt thì mà đã sai đại sao bị bắt bỏ đó kê đây khăn ông salad nè cho tụm rom nè đặc cốt đã mau tiếng khăn như ưu thế họ rồi có số lượng bẹ bắt cốt ở ban sum atram tre chứ cái này cứ bắt bỏ đó nè đã sum giang hai bắt bỏ đó mà lại cả đôi chỉ pizza cứ những cái thà nè đã hộp bảy ưu thế họ đại những cái những đăng thà ca chịu bảy cứ đây khăn ông salad ham khót chương nè đã khắc khót chịu vào đấy hết đã bao sự nhang khót bao sự nhang đã một bao sự an tâm trời chương phê khắc ai bậc co phật pháp phật là đại được bài khót hai bậc co phật pháp phật đó mà lại cắt chương chiều nay những cái bài nhà hai đôi khi đấy nè đã máu không lệ cả nã đã miên khăn mình là ó mình than là lời khôn phán lưới số lượng bẹ bậc quả tể vô cả lại những vô tha bài dương của đất nước không sám cá chấm rưỡi anh ngút tắc được phê nè được không phê là dương miên ca chụp chung xem xem được chừng ngay chấm an được chừng ngay rồi giờ tôi chỉ miên cam thì chụp chung xem xét muốn nâng cái miên sốt nát ở dưới ngụt tật đây đâm bay kì nâng hai pháo đâm bay cùng ai ba pháo đó đã là tới về để dưới châu rúm chỉ mùi kia nâng hai mùi tiết tại tao nâng ca phê ba hai nâng nông ca xóa lạt gì mà như khi ta nãy khác có thay có xóa lạt có thay có xóa lạt để tam ta hình khuôn khả năng phê đa dương khi ta là bí mật an nhát anh mà lúc bị ca đại mà xong có xóa lạt được ta ca phân này bị ca phân này xong quạt ăn xả lạt được tên là bị ăn nhạt áo ấy cái nãy bây giờ có thai quạt ở miền đại đất đai mà một xíu hay là bị miền trên tận là miền một nón trắng đất tên là đã miền quạt tận miền prata bạc xả lạt chỉ mà ấy như khi tha hạt đế từng pin nó cứ bị che bị ca của miền nhà khang chỉ bố ca cháu chỉ mà hay như khi tha một lúc chỉ thông đó nãy bây giờ có thơ từng vừa đấy cái có tay trong bán áp hal đôi kì ô tô đại khác có thơ ca một móng có trong bán cầm ray và cái đắp có trang đắp và cái phay có trang phay và một mong đôi khi cái ao có tạt đắp hay cái ao cái pi rồi ha rồi pi rồi chất rồi cất pro mất xưa có một cất chỉ to và mình đấy và tới những phần đất bên cái non thế tha sờ la chỉ mà á nó bị pram tha là o chiếng sờ la bên ấy một phay pram rồi phay một pi cùng rồi mình đi tha ba sờ la bên ấy bàn muối sờ la chỉ mà á phay pram phay một pi mình đi tha ba bàn muối đó là và có sự giang được thế những ô thì họ sớm anh sớm giang rú một phay pram rồi phay pi đó là suốt thay thay có rìa bao chuột ai giờ hoạt tình nước rồi có trong mà nó trả lại khán áp là từng vơ có xem xin thì từng ó có tay trong ba là ca tập sau nó là thơ được khnía còn đặt kho cả lại suốt thay thay có trong thơ này cả lại những phao tích thì có đô cả lại tích còn là bán phao bồn trả lại phao bồn trả lại chương nhưng sau một lúc sân khai ba nhà ha bị bay tiết trong cái ai tham ăn tì pin tì tiết trong cái sao lá sông ý dẫn ăn đây thì nãy sầm rộng sầm rúa đấy vui dân cho nên chưa tích đây họ ai tham tì nè tì ấy thì anh sao lá tì mũi tẹt to nâng ca bật bằng ảo rạt ba nhà ha trong cái được xem trong lực bay đây sân khai nhất tì mũi tẹt to nâng ca bật bằng ảo rạt bóng ôn như khác cốt bật bằng ảo rạt chết ô tô có xì ai dứt ấy mà là mồm khuôn cốt nhưng cái đơn thay ảo rạt nó không sờ lát bỏ đó chờ lọc chết hay nó bạn chỉ cùng nè khá ai có lơ nâng tịch bà ta phê là có bà nhá phê là có chót ấy thì phê là có sử dụt chân là ai lưng với tiền mà chân với ai lấy áo rạt cọt nơi khẳng cao ấy rồi có phê khá nè khá có sử dụt khao riêng riêng pâm pâm các bà chỉ cúng nữa nè phê là có sử dụt tức với khai tiền mà chân bà nhá này cứ chỉ bà nhá đã trầy cho chất độc đại đại rồi có nè khá có sử dụt rập có tha chết một tớ con tay à chết bà con chết nó lại nạn rập cái gì ở Aria ờ cái khác cứ sáng nắng chiều lên khi nào để tao sáng lên cái khác có sáng sáng có bật bằng ảo rát bật tai ở chết thì sáng mình chặt tục thay chỉ ca bật bằng ảo rát thì khi nào lại nạn nữa đôi nhiều việc làm bàn luận khi nào để xem những mình thấy xử lý đối với cả mình thấy xử lý Sự lệ cái mình thấy vậy mình thấy sự lệ tới việc rập cái mưa khơi nhà riêng cai của cái lái na cái lốp cái lái na bao mưa khơi được không trước bao nhiêu hả hai mươi tiết sáng là cái ai mới khơi nhà khăn khăn nóng vì khăn khăn nóng sử dụng vẹn nặng chứng có tre cho tục đại đá để khắc cọ sờ lát con tay thì khi cha cọ mà nêu cho tục đại lời bệnh hàn thì khi ta ao rát chi là khăn sờ rát sa sờ lát cái này bị bệnh hàn cứ sờ lát một cọ còn bị bệnh hàn đấy bệnh hàn thì pi trong cái đó cứ tự tao nâng ca sử dụng hì bỏ rát để cọ sử dụng hì hú phần này cô từng pi thì khi ta bỏ rát
Islam Islam ជាធម្មតាគឺយើងមានសិលិហៀនឹងទេព្រោះមានការជំរុញថាយើងសិលិគឺត្រូវលើនឹងមានហាឌីសនប៊ីហើយមានហាឌីសពមានជាមួយអ្នកដែលសិលិក្រោមនឹងអញ្ចឹងគឺឃើញថាអ្នកដែលសិលិហ៊ីហ៊ូផ្នែកកូឬផ្នែកជើងនឹងនៅក្នុងពេលធម្មតាមានបញ្ហាហើយឧលមៈខ្លះក៏រាប់ថាហារ៉ាមឬបក្រោះការហាមឃាត់នឹងហើយការហាមឃាត់នេះឃើញថាបើនៅក្នុងសាឡាតបើគាត់ធ្វើអាតង្វើដែលគេហាមឃាត់នៅក្នុងសាឡាតបំរាមរបស់វានឹងអាបកម្មរបស់វានឹងកាន់តែម
គឺ ស្លៀក បរោះ អ៊ីស្លាម គឺ ធ្វើ យ៉ាង ម៉េច កុំ ឲ្យ ហួស ហើយ ផ្នែក ជើង របស់ គាត់ ឬ ផ្នែក កូល ទាំង ពីរ របស់ គាត់ នឹង ព្រោះ ថា ការ ស្លៀក ហ៊ី មាន នៅ ក្នុង ហាឌីស ថា ជួន អ្នក ដែល ស្លៀក ហ៊ី រហូត ដល់ ថា អត់ សះ សាឡាត ប៉ុន្តែ ឡាម៉ា ខ្លះ គាត់ ថា ដេ នឹង ដ៉ៃ មាន ឡាម៉ា ខ្លះ គាត់ ថា សះហើយ ជួន វា ខ្លាវ ដល់ ថ្នាក់ ថា សះ សាឡាត ឬ មិន សះ សាឡាត ទៀត ជួន ឲ្យ គាត់ ស្លៀក ហ៊ី ក្នុង ពេល ក្នុង ពេល សាឡាត នឹង នៅ ក្នុង ហាឌីស មួយ ដែល ខ្ញុំ សូម លើក ថា គេ លោក បង ប្អូន នឹង ខ្លះ គាត់ ថា លើក អត់ មាន ផោះតាង ដោយ សារ ពេល ខ្លី តាម ពេល ផោះតាង លើ បញ្ហា នឹង មាន នៅ ក្នុង អាទេស បញ្ជាក់ ថា 3 ក្រុម ដែល អល់ឡោះ ស្លាម មិន មើល ជីវស គាត់ មិន សម្អាត គាត់ ពី បាបកម្ម ហើយ ពមាន ឲ្យ តនកម្ម ទី 1 នប៊ី ប្រាប់ ថា អល់មណាន អល់មុស្លីម អ្នក ដែល ស្លៀក ហ៊ី ទី 2 ស្លៀក ហ៊ី ហួស ផ្នែក គោល ផ្នែក គោល ទី 2 គឺ អល់មណាន អ្នក ដែល រំលឹក គុណ ហើយ ទី 3 អល់មុហ្វិក សិលអាតហ៊ូ បិល ហាល្ហ្វិល កាذិប ដែល គាត់ លក់ របស់ ស្បត់ ដោយ ប្រើ ការ ស្បត់ មាន ន័យ ដើម្បី បញ្ជាក់ មាន ថា អ្នក ដែល ស្បត់ ដើម្បី លក់ អីវ៉ាន់ មាន ន័យ ថា គាត់ ស្បត់ សម្រាប់ កុហក ក៏ ហ៊ាន ស្បត់ ដែរ ដើម្បី ឲ្យ អីវ៉ាន់ គាត់ លក់ ដាច់ អញ្ចឹង ជា ការ ពមាន មួយ ហើយ នៅ ក្នុង អាទេស មួយ ទៀត នៅ ពេល ប្រាប់ ថា មា អស្ហ្វាឡ មីន អល់ កាបៃន មី អ៊ីហ្សាម វ៉ហ្វ ណាត មាន ន័យ ថា សារុង ឬ ខោ ដែល ស្លៀក ហួស លើ កាបៃន នេះ មាន ន័យ ថា ផ្នែក គោល ទាំង 2 នឹង គឺ នៅ ក្នុង ឋាន រូប របស់ អល់ឡោះ Subhanahu Wa Ta'ala អញ្ចឹង កន្លែង នេះ គឺ អ៊ុលម៉ា ខិឡាប ថា អ្នក ដែល ស្លៀក ហ៊ី ហួស នឹង បើ គាត់ ក្នុង លក្ខណៈ តកាប៊ូត អេង កាង អា នឹង ហារ៉ាម ឯក ភាព អ៊ុលម៉ា ប៉ុន្តែ គាត់ អត់ មាន អំណួត ទេ អត់ តកាប៊ូត ទេ គឺ ថា នៅ ក្នុង ភាព មក្រោប អញ្ចឹង ឃើញ ថា អន់ បំផុត ក៏ ថា នៅ ក្នុង លក្ខណៈ មក្រោប ដែល គាត់ បដូរ នឹង អ្នក ដែល ធ្វើ ដើម្បី តកាប៊ូត មាន គាត់ ថា បើ អត់ តកាប៊ូត គាត់ ត្រូវ តែ ធ្វើ តាម សុន្នាហ មែន ទេ អត់ តកាប៊ូត ប្រាប់ ថា កុំ ឲ្យ ក្រោម បើ មិន តកាប៊ូត គាត់ ច្បាស់ ជា ធ្វើ នឹង បាន អ៊ុលម៉ា ខ្លះ គាត់ ថា បើ គាត់ មិន តកាប៊ូត ក៏ គាត់ បដូរ នឹង អ្នក តកាប៊ូត ដែរ អញ្ចឹង មិន អ៊ុលម៉ា ខ្លះ គាត់ ថា ហារ៉ាម តែ ម្ដង បញ្ហា ទី 3 គឺ ការ ស្លៀក សម្លៀក បំពាក់ ដើម្បី សម្យ៉ាង ដោយ សម្លៀក បំពាក់ មាន រូប ភាព នៃ អ្វី ដែល មាន ជីវិត ដូច ជា រូប ភាព មនុស្ស រូប ភាព សត្វ ចំណែក រូប ភាព ធម្ម ជាតិ ព្រៃ ព្រឹក្សា អី គឺ យើង ឃើញ ថា អ្វី ដែល គ្មាន ជីវិត គឺ មិន បញ្ហា ទេ ប៉ុន្តែ រូប ភាព នៃ អ្វី ដែល មាន ជីវិត យើង ឃើញ ថា ជា បញ្ហា នៅ ក្នុង សាសនា អ៊ីស្លាម ដែល ឧលម៉ា អ៊ីស្លាម ជា ច្រើន ក៏ ដែល ឃើញ ថា យើង ហារ៉ាម សម័យ ដែល ស្លៀក ពាក់ ក្នុង ពេល ធម្មតា អញ្ចឹង ដូច ខ្ញុំ បាន លើក មិញ ថា បើ ធម្មតា ហារ៉ាម ហើយ យើង យក អបការ ហារ៉ាម ទៅ ដាក់ ក្នុង ពេល សាឡាត វា កាន់ តែ ហារ៉ាម វា កាន់ តែ ធ្ងន់ ចំណែក សម័យ ពាក់ ដែល មាន រូប ដែល គ្មាន ជីវិត ដូច ជា ព្រៃ ព្រឹក្សា ភ្នំ អី ហ្នឹង ក៏ ឧលម៉ា ខ្លះ ក៏ ថា មិន ល្អ ដែរ អាច ជា លក្ខណៈ មក្រោះ ដែរ ព្រោះ ថា នៅ ក្នុង ពេល សាឡាត ពិសេស ក៏ សាឡាត ជា លក្ខណៈ រួម វា អាច នាំ ឲ្យ អ្នក ដែល សាឡាត ក្រោយ គាត់ អី ហ្នឹង គឺ អាច កសែត ភ្នែក របស់ គេ អត់ នៅ នឹង ត្រង់ កន្លែង ដែល គេ ប្រកប ប្រើ រក្សា គាត់ តាក់ទាញ គេ ដើម្បី សម្លឹង មើល គាត់ អញ្ចឹង អ្នក ខ្លះ ក៏ ថា មក្រោះ ក្នុង នៅ លក្ខណៈ ហ្នឹង អញ្ចឹង នេះ ជា អ្វី ដែល អាច ភ្ជាប់ ជាមួយ នឹង សលៀក បំពាក់ ដែល មាន អសរ ដែរ សាស្ត្រ ពេល ខ្លះ មក អសរ ហ្នឹង ដូច ថា សរសេរ ជា លក្ខណៈ ថា សិន ដែល ជា លក្ខណៈ តាក់ទាញ អារម្មណ៍ ថា ប្រើ ពណ៌ ប្រើ អី ជា លក្ខណៈ តាក់ទាញ ខ្លាំង យើង ឃើញ ថា នៅ ក្នុង ពេល សាឡាត ការ ជៀសវាង ជា ការ ប្រសើរ ព្រោះ ថា នៅ ក្នុង សាឡាត នេះ គឺ យើង មាន អ្នក មុខ អ្នក ក្រោយ យើង ធ្វើ យ៉ាង ណា កុំ ឲ្យ គេ បាត់ បង់ គុសុខ ដោយ សារ យើង សូម អរ គុណ អញ្ចឹង នេះ ជា អ្វី ដែល ខ្ញុំ ចង់ ជួយរួម ឲ្យ សង្ខេប តើតើ នឹង កំហុស ឆ្គង នៅ ក្នុង ពេល ប្រតិបត្តិ សាឡាត សូម អរ គុណ ហើយ សូម អោប ចំពោះ កំហុស ឆ្គង ដោយ អចេតនា សូម អមីន សល្លល្លោះ អាឡា នាប៊ីណា មូហាម៉ាត់ វ៉ាឡា អាលីហ៊ី វ៉ាសាហ្បី អជ្មាអ៊ីន Alhamdulillah នឹង សូម គោរព ថ្លែង អរគុណ ចំពោះ ឧស្សាហ៍ ដែល បាន ចូល រួម បក ស្រាយ នៅ ប្រធានបទ របស់ យើង នៅ ថ្ងៃ នេះ ហើយ អ្វី ដែល ឧស្សាហ៍ បាន លើក ឡើង ខ្ញុំ ឃើញ ចំណុច ដែល និយាយ ដោយ ស្មោះ ត្រង់ ទៅ សំបី តែ ខ្ញុំ ក៏ ពេល ខ្លះ ក៏ ចូល ក្នុង ចំណុច ហ្នឹង ដែរ គឺ ការ កាច់ រៀប ដៃ ពេល ខ្លះ មក ដូច ជា យើង មាន អារម្មណ៍ ថា អប់ សុខ ឬ ក៏ ដូច ថា កាច់ ដើម្បី ជា ការ កំសាន្ត អី អញ្ចឹង ណា អញ្ចឹង ខ្ញុំ គិត ថា វា ជា ចំណុច មួយ ដែល យើង គួរ តែ ប្រុង ប្រយ័ត្ន រំលឹក ខ្លួន ឯង ឡើង វិញ ទាំង អស់ គ្នា ដើម្បី កុំ ឲ្យ វា ខាត ផល បុណ្យ ខាត ប៉ះ ឡើង របស់ យើង ហើយ ចំណុច មួយ ទៀត ឧស្សាហ៍ ខ្ញុំ ចង់ ចូល រួម ដែរ គឺ តេតតូន នឹង ការ រៀបចំ សោះ រៀបចំ ជួរ នៅ ក្នុង សាឡាត នេះ ខ្ញុំ សង្កេត ឃើញ ថា
នៅក្នុងមជ្ឈិតតាមស្រុកភូមិយើងមួយចំនួនគឺមានការឃ្លាតឃ្លាតគ្នាមែនទែនជាការពិតប្រសិនបើប្រទេសរបស់យើងក្នុងរបបដូចជាបាឡាគ្រោះថ្នាក់កូវីដប្រមាណរយៈមុននេះយើងឃើញថានឹងវាជាការណែនាំវាជាដើម្បីសុវត្ថិភាពយើងចាត់ទុកថាវាជាការចាំបាច់ដែលយើងហៅថាដូរ៉ូរ៉ាអនុញ្ញាតយ៉ាអ៊ីស្លាមអនុញ្ញាត តែនៅពេលដែលយើងដូចឥឡូវនេះអញ្ញាតអនុញ្ញាតតែនៅពេលដែលយើងដូចឥឡូវនេះថាមទូលាស់ប្រទេសរដ្ឋហើយបានលោកក៏បានអនុញ្ញាតឲ្យយើងជួបជុំអាចឲ្យសាឡាតបានត្រឹមត្រូវយើងគួរតែយកចិត្តទុកដាក់ក្នុងការរៀបជួរនេះឲ្យបានត្រឹមត្រូវឲ្យបានស្របតាមសុណះរបស់នបីសុលឡាហ៍អាឡៃហ៊ីសាឡាមហើយពេលខ្លះមកខ្ញុំសង្កេតឃើញថាម៉ាក់ម៉មអ្នកសំយ៉ាងក្រោយខ្លះគាត់ដូចជាអន់ចិត្តជាមួយនឹងអ៊ីម៉ាមថា បងមិនដូចនោះទេយើងអាចនឹងមានគ្រោះថ្នាក់ធ្លាក់ទៅដល់ឋានរក់ឬក៏នរការរបស់អល់ឡោះស៊ុបហានវតាឡាវលយ៉ាហ៊ូប៊ីឡាអញ្ចឹងវាជាចំណុចមួយដែលខុសឆ្គងបើថាយើងពោះមិនមែនជាពេលវេលាលេងកីឡាលេងបាល់ឬក៏អីទេវាជាការគោរពទៅចំពោះអល់ឡោះជាម្ចាស់ដែលយើងសង្ឃឹមថាយើងទទួលបានឋានសួគ៌ឬសុរកាឬក៏បើមិនដូចនោះទេយើងអាចនឹងមានគ្រោះថ្នាក់ធ្លាក់ទៅដល់ឋានរក់ឬក៏នរការរបស់អល់ឡោះស៊ុបហានវតាឡាវលយ
ហើយយើងសង្កេតឃើញថាក្រុមហ៊ុនស្ទួលហើយខ្ញុំជឿថាប្រហែលជាបងប្អូនយើងភាគច្រើនបានសង្កេតឃើញនៅតាមមជ្ឈិតខ្លះដែរគឺយុវជនយើងឬក៏ខ្លះមកចាស់ចាស់ស្លៀកពាក់សម្លៀកបំពាក់កីឡា ជាគាត់មកគាត់គ្រប់គ្រងក្លឹបនេះក្លឹបនោះដែលល្បីនៅក្រៅប្រទេសឬក្នុងប្រទេសអញ្ចឹងទៅហើយពេលខ្លះក៏មានឈ្មោះនេះនេះឈ្មោះនេះនោះអីចឹងទៅរហូតមានក្លឹបខ្លះបើខ្ញុំមិនច្រឡំទេមានសញ្ញាខ្វែងនៅលើនឹងហ្នឹងសិស្ស តែនឹងយើងការសាឡាត់នឹងយើងមិនដឹងសិនមិនសិនអាចជួយបន្ថែមកន្លែងហ្នឹងទេសាឡាត់សាសបើតាវារ៉ាំឬការស្លៀកពាក់យើងឃើញថាការដែលគាត់បាត់បង់អរិទ្ធិសិទ្ធិស្លៀកពាក់គាត់ហ្នឹងការដែលបាត់បង់អរិទ្ធិសិទ្ធិស្លៀកពាក់គាត់សាហើយប៉ុន្តែហារ៉ាំឬការស្លៀកពាក់គេហាមឃាត់គាត់មានបាបកម្មដោយសារស្លៀកពាក់សម្លៀកបំពាក់ដែលស្រាហាមឃាត់បើមិនបើដូចសិស្សលើកមិនមែនតើទៅស្លៀកពាក់កីឡាដែលមាន ជួនកាលលេជួនកាលការរចនាពណ៌តាទីលោកោរបស់ក្លឹបមួយជួនកាលជាសញ្ញារបស់សាសនាផ្សេងដូចជាលក្ខណៈដូចស្ដាលើកមិនអញ្ចឹងឃើញថានៅក្នុងកន្លែងដែលយើងធ្វើបដាទៅជាមួយអល់ឡោះស៊ុបហានតាឡាគឺយើងកាន់តែត្រូវជាវិញទៀតទៅតទៅបញ្ញាអល់ហាំឌូលឡាអរគុណច្រើនលោកសាសយើងឃើញថាបងប្អូនយើងក៏មានសំណួរច្រើនដែរក៏ប៉ុន្តែយើងលើកខ្លះខ្លះមកហើយពួកឥឡូវនេះលើកម៉ោង 10នាទីហើយសូមថាពី3សំណួរសិនលោកខ្ញុំគិតថាមានសំណួរមួយដែលគាត់លើកឡើងពីមុនគេបងអស់គឺ Abu Nabila នៅក្នុង account នៅគណៈនៃ Facebook ដែលមានឈ្មោះថា Abu Nabila គាត់បានលើកឡើងថា Imam Saud ហើយខ្ញុំឃើញថាមានបងប្អូនយើងផ្សេងទៀតដែលគាត់ comment សួរប្រហែលនឹងដែរសំណួរដូចគ្នាតែខ្ញុំភ្លេចឈ្មោះគាត់នៅខាងក្រោមបាញ់មិញ គាត់សួរថានៅពេលដែល ខ្ញុំអានរបស់គាត់តែម្ដងសំណេររបស់គាត់ Imam Saud Fatihah លឺតើម៉ាក់ម៉ុំសូត្រហ្វាទីហាបានដែរឬទេ នឹងសំណួរមួយហើយសំណួរខាងក្រោមមួយទៀតក៏មានទម្រង់ប្រហាក់ប្រហែលហ្នឹងហើយខ្ញុំរកអត់ឃើញក៏ប៉ុន្តែគាត់លក្ខណៈទៅនេះនៅរកាត់ទី 1 និងទី 2 អ៊ីម៉ាំសូត្រលឺលឺតើម៉ាក់ម៉ុំចាំបាច់សូត្រតាមដែរឬទេឬក៏នៅស្ងៀមល្អជាងខ្ញុំគិតថាសំណួរនេះវាប្រហាក់ប្រហែលគ្នាអញ្ចឹង Alhamdulillah salat wassalam ala Rasulillah. Cepatnya kasut rebah makmum nak kraw imam nak nang salat asut lu. Bagi salat maghrib, salat isya, salat subuh. Kata makmum tersebut reot nak nang salat dari imam sut lu. Kali cepatnya khilaf rebing ulama Islam. Nekah kata mencabat suti. ព្រោះថាការសូត្ររបស់ម៉ាមនោះគឺអាចជំនួសការសូត្ររបស់ម៉ាមុំបានហើយនេះជាទស្សនៈមួយរបស់អ៊ូឡាម៉ាហើយគាត់សំអាងលើអាយ៉ាតកូរ៉ានដែរនៅពេលដែលអ៊ីម៉ាមនៅពេលដែលលើកិសូកូរ៉ានគាត់អល់កូរ៉ានហ្វាស្តាមីអ៊ូឡូអង្សិតូលអាឡៃគុំទូរ៉ហមូនមានថានៅពេលដែលអ្នកលើកិសូកូរ៉ានចូលពួកអ្នកនៅស្ងៀមមកស្ដាប់សង្ឃឹមថាពួកអ្នកនឹងទទួលបានការអនុត់ស្រឡាញ់ពីអល់ឡោះស៊ុបហានាហូវតាឡា ຈຶ່ງອິມາມອະຫມັດກໍຖ້າອີກະພິອຸລະມາຖ້າຢາດນີ້ອັນສະນາບິຈາມາຄືສໍາດາຍເລີສະຫຼາດຈຶ່ງອຸລະມາຄະກໍຖ້າມັນຈະໄປສູດເດໄດ້ສໍາອ້າງເລີພໍຕ່າງໂດຍເລີກໍາໃບໃໝ່ໃຫ້ພໍຕ່າງຊິນທີ່ຈຸດຈານ
បន្តទស្សនៈទី2របស់អ៊ុលម៉ាក៏ថាវ៉ាជិបត្រូវសូត្រហ្វាទីហាជាករណីលើកឡើងគាត់ថាក្រៅពីហ្វាទីហាមិនចាំបាច់សូត្រទេគាត់យកអបតាងផ្សេងៗមកនោះដាក់ក្រៅពីហ្វាទីហាមានន័យថាហ្វាទីហាគឺនៅរក្សាទៅដែរព្រោះមានដាលាលមួយដែលវាហាក់ដូចជាមានលក្ខណៈរឹងមាំជាងយីថាពង្រឹងព្រោះតែវាខុសសូសៀមានលក្ខណៈពិសេសទៅតទៅហ្វាទីហានៅពេលមួយរ៉ាសូលឡោះសាឡាហើយម៉ាមុំនៅក្រៅនោះក៏សូត្រ ក្រៅពីសាឡាតចាប់រ៉ាសូលឡោះមានសាថាលអាឡាគុំតក្រអូនខលហ្វៃម៉ាមីគុំមានន័យថាពួកអ្នកដូចជាបានសូត្រនៅក្រៅអ៊ីម៉ាមពេលនោះសាបាត់ក៏ឆ្លើយថាបាទពួកគាត់បានសូត្មែនមានន័យថាក្រៅអ៊ីម៉ាមនៅពេលនោះសាឡាមានសាថាហ្វាឡាតហ្វអាលូអ៊ីឡាបីហ្វាទីហាទីលគីតាបរ៉ាសូលឡោះប្រាប់ថាកុំធ្វើលើកលែងតែហ្វាទីហារបស់គីតាមានន័យថាលើកលែងតែសូរ៉ាហ្វាទីហាពេលនោះឡាសាឡាតលីម៉ាលមយ៉ាក្រាបីហាពិតប្រាក
ត្រឹមតែហ្វាទីហាទេក្រោយពីនឹងគឺអសូទេអញ្ចឹងបើមកមុំគាត់មកក្រោយឧទាហរណ៍មកមុំគាត់មកក្រោយអ៊ីម៉ាមគាត់សូសូរ៉ាហើយអញ្ចឹងគាត់អាចសូត្រឹមហ្វាទីហានឹងហើយឧលមាជាច្រើនក៏យល់ឃើញថាការយកទស្សនៈទី 2 នេះហើយដូចជាលក្ខណៈអះវ័តហើយមានលក្ខណៈល្អប្រសើររួចថាបើសិនជាសាឡាតនោះនប៊ីប្រាប់ថាអត់សាសលើកលែងតែហ្វាទីហាអញ្ចឹងគាត់បានសូត ចឹងចំណែកទស្សនៈទី1យើងក៏មិនថាខុសដែរព្រោះគាត់សំអាងលើដលលប៉ុន្តែជាពួកខ្ញុំការសិក្សាលើទស្សនៈទាំងពីរនេះខ្ញុំមកដូចជាមានទំនោរទៅលើទស្សនៈទាំងពីរទី2នេះជាងព្រោះវាហាក់ដូចជាមានលក្ខណៈចំជាងតែប៉ុណ្្នឹងដលលហ្នឹងវ៉ឡោអាឡាំអញ្ចឹងជាការភាសាគឺម៉ាក់មុំទោះជាអ៊ីម៉ាមសូលឬក៏ដោយគឺគាត់សូត្រប៉ុន្តែសូត្រត្រឹមតែហ្វាទីហាទេចំណែកក្រៅសូត្រក្រៅហ្វាទីហាហ្នឹងគឺគាត់ត្រូវស្ដាប់ម
បាទអរសូមឲ្យឧស្សាហ៍សកលសាលីម្ដងពីគណៈនៃដែលគាត់ឈ្មោះថាលឹមលឹមគាត់សរសេរថាទួនសម្បាយ៉ាងមិនឲ្យលាល័យបាទថាមិនឲ្យអារម្មណ៍យើងរវើរវាយគិតនេះគិតនោះហ្នឹងតើឲ្យយើងគិតអំពីអ្វីបាទថាក្នុងសម្យ៉ាងហ្នឹងណាសិស្សខ្ញុំអរសូមសកលសាលីហើយខ្ញុំគិតថាវាជាសំណួរចុងក្រោយអ៊ីនសាអល់ឡោះបិស្មិល្លាហ៍រ៉ាហ្មានរ៉ាហ៊ីម តើតងនឹងមូលហេតុមួយចំនួនដែលធ្វើឲ្យអារម្មណ៍របស់យើងមូលក្នុងពេលដែលយើងសម្បាយ៉ាងមានមានគួរសួរនោះណាគឺទី1គឺគាត់បីអ្នកដែលសម្បាយ៉ាងគឺគាត់បីម៉ោងមុនម៉ោងបន្តិចណាហើយមុនម៉ោងមុនដល់ម៉ោងសម្បាយ៉ាងណាគាត់បីគាត់មកចូលម៉ាស៊ីនមុនបន្តិចមកព្រោះដើម្បីឲ្យអារម្មណ៍របស់យើងនឹងវាស្ងប់មុនយើងចាប់ដើមសម្បាយ៉ាងហើយទី2យើងត្រូវបើសិនជាយើងអាចយើងស្វែងយល់អំពីអត្តន័យដែលអ៊ីម៉ាំសូត មានន័យថាពេលដែលអ៊ីម៉ាំសូតយើងយល់អត្តន័យនេះណាយើងយល់ផ្ដោតអារម្មណ៍របស់យើងទៅលើអត្តន័យដែលអ៊ីម៉ាំសូតទាំងហ្វាទីហាឬក៏ទាំងសូរ៉ាបើអាចបានអានឹងល្អមានន័យថាធម្មតាកាលណាយើងយល់អត្តន័យឬក៏យើងតាមនៅអត្តន័យនឹងយើងអត់មានអារម្មណ៍ផ្សេងទេហើយទី3គឺដោយឧស្សាហ៍ប្រសើរបានលើកឡើងអំពីហេតុនេះនៅប្រើឲ្យយើងពេលដែលយើងសួរឲ្យពេលដែលយើងជួសម្បាយ៉ាងកាលណាយើងត្រូវមើលគឺទីតាំងសយុទ្ធរបស់យើងយើងកុំម
ធ្វើនៅអ្វីដែលឧលមាបានលើកឡើងមូលហេតុមួយចំនួនណាដែលលើកឡើងនឹងឯងដែលបាទធ្វើឲ្យយើងមានដំណឹងត្រង់ថាមកដល់ពេលរយមានផោះតាំងចំណុចណាទៅធ្វើទៅដឹងនឹងហ្មងគឺមិនមិនទេពុជិតមនុស្សនេះគឺវាងាករេងារេមែនទេហ្នឹងខ្ញុំសូមអរស្ដាយបងនេះអស់សិនឥឡូវដល់ឡើងសូមអគុណលោកសាស្ត្រចំពោះការបកស្រាយហើយពេលវេលារបស់យើងក្នុងកម្មវិធីដល់ពេលនេះខ្ញុំសូមគិតថាវាជាពេលវេលាចុងក្រោយសម្រាប់កម្មវិធីរបស់យើងពូវាលើ15ជ
ហើយក៏សូមខន្តីអភ័យទោសប្រសិនបើមានចំណុចខុសឆ្គងឬក៏លើសលួសឬក៏ ហើយក៏សូមខន្តីអភ័យទោសប្រសិនបើមានចំណុចខុសឆ្គងឬក៏លើសលួសឬក៏ការបកស្រាយកន្លែងណាខ្វះមិនពេញលក្ខណៈឬក៏ពាក្យសម្ដី
លើសលោកត្រង់តាគសូមខន្តីអភ័យទោសហើយយើងខ្ញុំក៏សូមបញ្ជាក់ឡើងវិញថាវាជាការបកស្រាយវាជាការផ្ដល់នៅអ្វីដែលជាចំណេះដឹងដែលពួកយើងគិតថាវាត្រឹមត្រូវស្របទៅតាមច្បាប់នៃសាសនាអ៊ីស្លាមរបស់យើងវាមិនមែនជាការកំណត់ដាក់បន្ទុកលើបុគ្គលណាម្នាក់ថាត្រូវតែអនុវត្តតាមត្រូវតែគោរពអ្វីដែលយើងខ្ញុំបានលើកឡើងនេះទេគឺយើងទាំងអស់គ្នាគឺសុទ្ធតែជាអ្នករៀនដូចគ្នាអញ្ចឹងគ្រប់គ្នាមានសិទ្ធិក្នុងការស្រាវ
ដែលយើងត្រូវអានក្នុងសំណាស់ព្រោះថាការពិតមានតែមួយមិនអាចមានពីរទេអញ្ចឹងយើងទាំងអស់គ្នាសុទ្ធតែស្វែងរកការពិតស្វែងរកផលបុណ្យស្វែងរកបះឡាទាំងអស់គ្នាដូចនេះយើងមិនត្រូវគេហៅថាដាក់បន្ទុកលើនរណាម្នាក់ឬក៏គៀបសង្កត់នរណាម្នាក់ដើម្បីឲ្យតាមយើងនោះទេប្រសិនបើយើងគាត់មានភ័ស្តុតាងមានអំណះអំណាងដូចគ្នា ຈຶ່ງວີຊິການຍົນເຄີຍຈັ່ງໃຫ້ບານຍິງມີມາຖ້າ4ຫຼືກໍເລີສທີ4ໃນក្នុងສາສະໜາອິດສະລາມຂອງເຈິງບັງຫານໄປພຽບຕະລົມຕະລີຂອງສາສະໜາອິດສະລາມຈັ່ງເຈິງມັນກູຫຼືກໍມັນຖືກຖືສາສະໜາຂອງເຈິງឲ្យຈັງອຽດឲ្យພິບາກຮົດໄປຄ້າຄ້າຍໂຕຊິການບາຍບັກຫຼືຄ້າຍໂຕຊິຫັງສານໂຕເດນີ້ຊິວີຊິຈໍານວນ1ໄດ້ອິດສະລາມຫ້າມມັນឲ្យຍິງຖືເດຈັ່ງຍິງກູແຕ່ຍົກຈິດຕົກດະກູແ
ចង់ឲ្យមានទំនាស់គ្មាននរណាម្នាក់ចង់ឲ្យមានបញ្ហានៅក្នុងសង្គមនោះទេក៏ប៉ុន្តែដោយសារតែការធ្វេប្រហែសឬក៏ការភ្លេចភ្លាំងមួយដោយប្រការណាមួយទើបធ្វើឲ្យរឿងខ្លះដែលកើតមានដោយប្រការណាមួយដែលកើតដោយអចេតនា ចុះជាចុងក្រោយសូមដុអាបួងសួងពីអល់ឡោះស៊ុបហានវតាឡាសូមឲ្យបងប្អូនបងទស្សនិកជនទាំងអស់ក៏ដូចជាឧស្សាហ៍និងក្រុមការងារទាំងអស់ទទួលបានសុខសប្បាយសុខសាន្តបរិកាត់អំពីអល់ឡោះស៊ុបហានវតាឡាហើយយើងសង្ឃឹមថានឹងជួបគ្នានៅពេលក្រោយៗទៀតអ៊ីនសាអល់ឡោះស៊ុបហានកឡោហុមវ៉ាបិហាំឌីកាអាស្ហាដអ៊ីឡាហ៊ីឡាអន្តអស្តាហ្វីរុកវ៉ាអ៊ូទូប៊ូអ៊ីឡៃ